ជំរាបសួរលោកស្រីនាងកញ្ញាអរគុណចំពោះភក្ដីភាពរបស់អស់លោកនាងដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE នៅពេលនេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយប្រាក់ធីតាប្រមុខរដ្ឋាភិបាលណែនាំឲ្យមន្ត្រីដាក់ខ្លួនជាខ្ញុំបម្រើរាជលោកហ៊ុនសែនអំពាវនាវឲ្យដោះស្រាយបញ្ហាអ្នកភូមិរកាលោកសុនឆៃសួរនាំលោកលេងពេញឡុងរឿងចំណាយទិញសម្ភារៈចំនួនបុគ្គលិកនិងបញ្ហាគ្រួសារនិយមនៅរដ្ឋសភារីឯព័ត៌មានអន្តរជាតិស្ដេចយកដានីភ្ជាប់សន្តិភាពនៅដាវបូព៌ាទៅនឹងការប្រយុទ្ធប្រឆាំងភេរវកម្មគុយបាចាប់ដៃវេណេស៊ុយអេឡាប្រឆាំងទៅនឹងវិធានការសហរដ្ឋអាមេរិកតាមរយៈពិធីប្រគល់វិញ្ញាបនបត្រដល់សិស្សជាមន្ត្រីនៅអភិជាស្ថានជាតិអប់រំនៅថ្ងៃអង្គារម្សិលមិញនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានរំលឹកដាស់តឿនម្ដងទៀតដល់មន្ត្រីរាជការរដ្ឋាភិបាលទាំងអស់ឲ្យយកចិត្តទុកដាក់ខ្លួនបម្រើរាស្ត្រឲ្យបានល្អដោយយកមន្ត្រីកងកម្លាំងប្រដាប់អាវុធជាគំរូលោកហ៊ុនសែនស្នើឲ្យមន្ត្រីរបស់លោកធ្វើខ្លួនជាអ្នកបម្រើរាស្ត្រដោយស្មោះជាមួយគ្នានេះអង្គការសង្គមស៊ីវិលបានសម្ដែងនៅការមិនមានជំនឿថាមន្ត្រីរាជការពិបាកនឹងផ្លាស់ប្ដូរឥរិយាបថដែលជាទម្លាប់របស់ពួកគេណាស់ញឹមសុផលរាយការណ៍ជាថ្មីម្ដងទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានរំលឹកទៅដល់មន្ត្រីរាជការនៅក្នុងរដ្ឋាភិបាលថាមន្ត្រីត្រូវតាំងខ្លួនជាខ្ញុំបម្រើដ៏ស្មោះត្រង់របស់ប្រជាជនមិនមែនជាចៅហ្វាយប្រជាជននោះទេការថ្លែងដូចនេះបានធ្វើឡើងខណៈដែលលោកនាយករដ្ឋមន្ត្រីចូលរួមជាអធិបតីនៅក្នុងពិធីប្រគល់វិញ្ញាបនបត្រនៅព្រឹកថ្ងៃអង្គារដល់កម្មសិក្សាការីមន្ត្រីជាន់ខ្ពស់មន្ត្រីមធ្យមវគ្គបណ្ដុះបណ្ដាលរយៈពេលខ្លីក្រសួងបរិស្ថាននិងការបើកវគ្គបណ្ដុះបណ្ដាលមន្ត្រីក្រមការឆ្នាំ2015នៅវិទ្យាស្ថានជាតិអប់រំយើងកុំភ្លេចឲ្យសោះថាមន្ត្រីគឺជាខ្ញុំបម្រើដ៏ស្មោះត្រង់របស់ប្រជាជនមិនមែនជាចង្វាយរបស់ប្រជាជនទេចំណុចនេះគឺត្រូវយល់អំពីសារជាតិពិតប្រាកដនៃមន្ត្រីបើមិនដូច្នោះទេមន្ត្រីរបស់យើងនឹងពើងទ្រូងដាក់ប្រជាជនហើយតាំងខ្លួនជាចង្វាយរបស់ប្រជាជនចំណុចនេះជាចំណុចពិសេសដែលទាមទារឲ្យមន្ត្រីរបស់យើងរំលឹកដាស់តឿនខ្លួនឯងជាប់ចរិតទង្វើខុសឆ្គងណាមួយដែលតាំងខ្លួនជាចង្វាយរបស់ប្រជាពលរដ្ឋហើយមិនមែនជាខ្ញុំបម្រើដ៏ស្មោះត្រង់របស់ប្រជាពលរដ្ឋគឺសុទ្ធតែជាទង្វើខុសជាមួយនឹងកិច្ចការដែលត្រូវបម្រើដល់ប្រជាជនដោយឡែកលោកកៅពឿនប្រធានសមាគមមន្ត្រីរាជការឯករាជ្យកម្ពុជាថ្លែងថាវាជាការប្រសើរដែលលោកនាយករដ្ឋមន្ត្រីលើកឡើងដូចនេះក៏ប៉ុន្តែលោកមិនមានជំនឿថាមន្ត្រីរាជការដែលដោះស្រាយនឹងភាពអសកម្មអស់រយៈពេលជាយូរណាស់មកហើយនោះនឹងអាចកែប្រែឥរិយាបថរបស់ពួកគេបានទេដោយយោងទៅលើស្ថានភាពប្រាក់បៀវត្សស្ថានភាពគ្រួសារជាដើមជាមួយនឹងការលើកឡើងនៅថ្ងៃនេះដែរលោកហ៊ុនសែនបានចង្អុលទៅកាន់មន្ត្រីកងកម្លាំងប្រដាប់អាវុធដែលបានបំពេញកាតព្វកិច្ចគ្រប់រសជាតិការពារសុវត្ថិភាពនិងភាពសុខសាន្តរបស់ប្រទេសជាតិនិងប្រជាជនលោកចាត់ទុកថាកងកម្លាំងប្រដាប់អាវុធគឺជាគំរូដ៏ល្អសម្រាប់មន្ត្រីរាជការស៊ីវិលក្នុងការបម្រើប្រជាជនក្រៅពីនេះលោកនាយករដ្ឋមន្ត្រីបានប្រាប់ផងដែរឲ្យជៀសវាងឥរិយាបថមន្ត្រីជើង10ព្រមទាំងប្រកាន់យកឥរិយាបថងើយស្កកឲ្យដាក់គ្រាប់លើសពីនេះលោកក៏បានរិះគន់ដល់មន្ត្រីមួយចំនួនទទួលយកតែត្រូវមិនទទួលយកខុសទេតាក់ទងទៅនឹងពាក្យថាការទទួលខុសត្រូវរីឯជំងឺតួឯករបស់មន្ត្រីក៏ត្រូវបានលើកឡើងដោយសម្ដៅទៅក្រុមអង្គការក្រៅរដ្ឋាភិបាលមួយចំនួនដែលបានពហិការសិក្ខាសាលាកាលពីម្សិលមិញតាក់ទងទៅនឹងសេចក្តីព្រាងសេចក្តីស្នើច្បាប់ទាំងពីរស្តីពីការបោះឆ្នោតចំណែកថ្លែងនៅក្នុងពិធីបិទមហាសន្និបាតក្រសួងសុខាភិបាលនៅរសៀលថ្ងៃអង្គារម្សិលមិញនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងថានឹងរៀបចំផែនការល្អិតល្អន់ចំពោះអ្នកភូមិរកានៅក្នុងខេត្តបាត់ដំបងដែលឆ្លងមេរោគអេដសជាលក្ខណៈទ្រង់ទ្រាយធំលោកនាយករដ្ឋមន្ត្រីក៏បានអំពាវនាវឲ្យពលរដ្ឋខ្មែរលុបបំបាត់ទម្លាប់ដែលចង់ឲ្យគ្រូពេទ្យចាក់ថ្នាំឬក៏ព្យួរសេរ៉ូមជំនួសឲ្យការលេបថ្នាំសូមអញ្ជើញស្ដាប់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហើយរឿងខ្មែរយើងនេះមានទម្លាប់មួយទម្លាប់ត្រង់ថាបើគេឲ្យលេបថ្នាំមិនសុខចិត្តទេតើបានចាស់អញ្ចឹងទេអារឿងចាស់នឹងហើយដែលវាបញ្ហាហើយរឿងដូចជានៅបញ្ហាភូមិរកានេះយើងត្រូវដោះស្រាយមួយចំនួនមនុស្សដោយសារឥឡូវក្រុមគ្រួសារខ្លះកើតមកគ្រួសារ6នាក់ហ្នឹងកើត4នាក់ហើយក្នុង4នាក់ហ្នឹងខ្លះទៅ2ឆ្នាំអញ្ចឹងត្រូវរៀបចំផែនការល្អិតល្អន់សម្រាប់ភូមិរកានេះមួយកុំឲ្យអេដដែលបានចម្លងនៅក្នុងភូមិរកាវាចម្លងទៅតំបន់ដទៃទៀតឬក្នុងភូមិខ្លួនឯងអញ្ចឹងទេយើងបានដាក់បន្ថែម
នៅមធ្យោបាយហើយយើងទៅរៀបចំទៀតហើយរៀបចំនេះរៀបចំលម្អិតតែម្ដងមិនមែនគ្រាន់តែជារៀបចំជាក្របខ័ណ្ឌម៉ាក្រូទេឧទាហរណ៍គ្រួសារហ្នឹងឥឡូវនេះគ្នាទឹកនឹងអាយុ2ឆ្នាំកើតអេដមានទុកជំងឺអេដអញ្ចឹងអ្នកទាំងនេះมันអាចឲ្យមានប្តីឬมันអាចឲ្យមានប្រពន្ធបានទេបើវាអញ្ចឹងវាមិនទៅឆ្លងទៀតអញ្ចឹងដំណោះស្រាយចំពោះពួកគាត់យ៉ាងម៉េចត្រូវរៀបចំដាច់កន្លែងមួយដើម្បីធានាឲ្យពួកគាត់អាចទទួលបាននៅជំនឿជឿជាក់ដោយឡែកលោកសូរិយាប្រសាទសុបេឌីអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាបានស្វាគមន៍ពីទីក្រុងហ្សឺណែវចំពោះការសម្រេចរបស់រដ្ឋាភិបាលដែលដាក់ពិគ្រោះយោបល់ជាសាធារណៈលើសេចក្តីព្រាងសេចក្តីស្នើច្បាប់បោះឆ្នោតនិងច្បាប់គោលច្បល់យ៉ាងណាក៏ដោយលោកបាននិយាយថាលោកសោកស្ដាយដែលសេចក្តីព្រាងច្បាប់ទាំងពីរនោះទើបតែត្រូវបានចែកចាយមួយថ្ងៃមុននឹងការពិគ្រោះយោបល់ធ្វើឡើងដែលធ្វើឲ្យសង្គមស៊ីវិលពាក់ព័ន្ធនានាមិនអាចសិក្សាស៊ីជម្រៅទៅលើសេចក្តីព្រាងច្បាប់នេះដើម្បីផ្ដល់ជាអនុសាសន៍យ៉ាងមានន័យនៅក្នុងពេលពិគ្រោះយោបល់លោកបានបន្តទៀតថាដំណើរការពិគ្រោះយោបល់ត្រូវតែបន្តឡើងនៅក្នុងរយៈពេលមួយគ្រប់គ្រាន់ដើម្បីអនុញ្ញាតឲ្យគ្រប់ភាគីពាក់ព័ន្ធយល់ច្បាស់អំពីសេចក្តីព្រាងច្បាប់ដ៏សំខាន់ទាំងពីរនេះគណៈកម្មការសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិនឹងត្រួតពិនិត្យសារឡើងវិញចំពោះបញ្ហាសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជានៅថ្ងៃទី17មីនានិងថ្ងៃទី18មីនានៅក្នុងកិច្ចប្រជុំដែលនឹងធ្វើឡើងតាមរយៈ webcast នេះបើតាមសេចក្តីប្រកាសរបស់គណៈកម្មការសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិនៅថ្ងៃទី9មីនាក្នុងនាមជាគណៈកម្មការសេដ្ឋកិច្ចហិរញ្ញវត្ថុធនាគារនិងសវនកម្មឬក៏គណៈកម្មការទី2នៃរដ្ឋសភាលោកសុនឆៃដែលជាអនុប្រធានគណៈកម្មការនេះបានជួបប្រជុំជាលើកដំបូងជាមួយនឹងលោកលេងពេញឡុងអគ្គលេខាធិការរដ្ឋសភានៅព្រឹកថ្ងៃទី10មីនាម្សិលមិញនៅឯរដ្ឋសភាក្នុងកិច្ចប្រជុំដោយបិទទ្វារប្រហែលជា2ម៉ោងលោកសុនឆៃបានសួរនាំលោកលេងពេញឡុងអំពីការចំណាយទៅលើការទិញសម្ភារៈចំនួនបុគ្គលិកដ៏ច្រើននិងបញ្ហាគ្រួសារនិយមនៅរដ្ឋសភារាល់បញ្ហាមិនប្រក្រតីដែលលោកសុនឆៃបានចោទសួរនឹងទាមទាររកឯកសារបញ្ជាក់ទាំងនោះមិនត្រូវបានលោកអគ្គលេខាធិការផ្ដល់ឲ្យនោះទេលីមិញហួរជួនព័ត៌មានលម្អិតតាមពិតទៅលោកជៀមយៀបក្នុងនាមជាប្រធានគណៈកម្មការទី2នៃរដ្ឋសភាបានចេញលិខិតកោះអញ្ជើញអគ្គលេខាធិការរដ្ឋសភាលោកលេងពេញឡុងឲ្យចូលឆ្លើយបំភ្លឺអំពីលទ្ធកម្មសាធារណៈនៅរដ្ឋសភានាព្រឹកថ្ងៃទី10មីនាក៏ប៉ុន្តែលោកជៀមយៀបអ្នកតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាបានផ្ដល់សិទ្ធិឲ្យលោកសុនឆៃអនុប្រធានគណៈកម្មការទី2និងជាអ្នកតំណាងរាស្ត្រមកពីគណៈបកសង្គ្រោះជាតិដើម្បីដឹកនាំកិច្ចប្រជុំនិងសួរដេញដោលលោកអគ្គលេខាធិការការចំណាយលើការទិញសម្ភារៈនៅរដ្ឋសភាត្រូវបានលើកឡើងលោកសុនឆៃអះអាងថាការចំណាយនឹងគម្រោងទិញសម្ភារៈឧបករណ៍ប្រើប្រាស់នៅរដ្ឋសភាថ្លៃហួសហេតុដូចជាចំណាយលើសេវាកម្ម$11.5 លានក្នុងមួយឆ្នាំនិងគម្រោងចំណាយលើការទិញឧបករណ៍ការពាររន្ទះមួយគ្រឿងថ្លៃ$12,000គម្រោងចំណាយលើការសាងសង់ខ្លោងទ្វារជាង$50,000និងដងទង់ជាតិថ្លៃ$35,000ជាដើមចំនួនបុគ្គលិកនៅរដ្ឋសភាក៏ត្រូវបានលោកសុនឆៃអះអាងថាសប្តាហ៍ថ្ងៃមានជាង1,300នាក់និងបញ្ហាគ្រួសារនិយមរបស់លោកមិត្តការ៉េនអគ្គលេខាធិការរងរដ្ឋសភាបានកាន់តំណែងជាអ្នកកាន់លុយនិងធ្វើសវនកម្មនៅរដ្ឋសភាក៏ត្រូវបានលើកឡើងក្នុងកិច្ចប្រជុំនៅព្រឹកមិញផងដែរក្នុងកិច្ចប្រជុំលោកសុនឆៃបានអះអាងថាលោកបានបញ្ជាក់ទៅកាន់អគ្គលេខាធិការរដ្ឋសភាយ៉ាងដូចនេះខ្ញុំបានបញ្ជាក់ហើយថាអំពើលួចថវិកាជាតិជាអំពើអក្រិតការតែងតាំងមនុស្សដោយជាគ្រួសារឬក៏ដោយសំណូកនៅក្នុងទួលនីតិគឺជាអំពើអក្រិតមានចែងក្នុងក្រមព្រហ្មទណ្ឌបើគណៈកម្មការទី2រដ្ឋសភាមិនអាចធ្វើអីក្នុងស្ថានភាពបច្ចុប្បន្នក៏មានរបាយការណ៍ឬការរកឃើញរបស់គណៈកម្មការទី2នេះអាចជាខុសតាមដើម្បីឲ្យមានការអនុវត្តច្បាប់ព្រហ្មទណ្ឌដែរនិយាយសូមឲ្យគាត់សហការលោកសុនឆៃបន្ថែមថាកិច្ចប្រជុំមិនទាន់ដោះស្រាយបញ្ហាខាងលើនៅឡើយទេមូលហេតុគឺមកពីលោកលេងពេញឡុងមិនព្រមផ្ដល់ឯកសារដល់គណៈកម្មការទី2រដ្ឋសភាឡើយលោកលេងពេញឡុងពេលដើរចេញពីបន្ទប់ប្រជុំបានបដិសេធមិនផ្ដល់សម្ភារដល់អ្នកកាសែតទេក៏ប៉ុន្តែលោកសុនឆៃបានប្រាប់ថាក្នុងកិច្ចប្រជុំលោកលេងពេញឡុងមិនឆ្លើយពន្យល់អ្វីទេអំពីការចំណាយរបស់រដ្ឋសភាក៏ប៉ុន្តែលោកលេងពេញឡុងបានសន្យាចំពោះមុខគណៈកម្មការទី2រដ្ឋសភាថានឹងទៅពិគ្រោះយោបល់ជាមួយប្រធានរដ្ឋសភាពាក់ព័ន្ធនឹងការស្នើសុំឯកសារនិងបញ្ជីចំណាយរបស់រដ្ឋសភាការចំណាយនឹងអ្វីៗទាំងអស់
ដែលលោកអគ្គលេខាធិការអះអាងថាមានការឯកភាពពីប្រធានរដ្ឋសភាដោយឡែកលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី14ដល់ថ្ងៃទី18មីនាខាងមុខនេះនឹងដឹកនាំគណៈប្រតិភូទៅចូលរួមនៅក្នុងសន្និសីទពិភពលោកលើកទី3របស់អង្គការសហប្រជាជាតិស្តីពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយសន្និសីទនេះនឹងធ្វើឡើងនៅក្នុងទីក្រុងសេនដាយប្រទេសជប៉ុននេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសចុះថ្ងៃទី10មីនាម្សិលមិញនេះតាមសេចក្តីប្រកាសក្រៅពីចូលរួមនៅក្នុងសន្និសីទលោកនាយករដ្ឋមន្ត្រីនឹងចូលគាល់ព្រះចៅអធិរាជអាគីហ៊ីតូនិងអធិរាជនីមីឈីកូនៅឯទីក្រុងសេនដាយហើយលោកក៏នឹងជួបទ្វេភាគីជាមួយនឹងលោកនាយករដ្ឋមន្ត្រីជប៉ុនស៊ីនសូអាបេផងដែររដ្ឋមន្ត្រីការបរទេសទូគីនៅថ្ងៃទី15ដល់ថ្ងៃទី17មីនាខាងមុខនេះនឹងមកបំពេញទស្សនកិច្ចនៅកម្ពុជាតបតាមការអញ្ជើញរបស់លោកហៅនំហុងរដ្ឋមន្ត្រីការបរទេសកម្ពុជានៅក្នុងដំណើរទស្សនកិច្ចដែលមានគោលដៅពង្រឹងចំណងមិត្តភាពរវាងប្រទេសទាំងពីរនេះលោកប្រមុខការទូតទូគីនឹងជួបជាមួយនឹងប្រមុខការទូតកម្ពុជាហើយលោកក៏នឹងជួបជាមួយនឹងលោកហេងសំរិនប្រធានរដ្ឋសភាផងដែរនេះបើតាមសេចក្តីប្រកាសចុះថ្ងៃទី10មីនារបស់ក្រសួងការបរទេសកម្ពុជាធនធានគីអភិវឌ្ឍអាស៊ី ADB បានព្យាករណ៍កំណើនសេដ្ឋកិច្ចកម្ពុជាចំនួន 7.3% នៅក្នុងឆ្នាំ2015ដែលមានមូលដ្ឋានគាំទ្រពីអតិផរណាអត្រាប្តូរប្រាក់ដែលមានស្ថិរភាពនិងការប្រកួតប្រជែងក៏ប៉ុន្តែប្រធាន ADB បានកត់សម្គាល់ថាបើទោះបីជាមានភាពជោគជ័យនាពេលថ្មីៗនេះក៏ដោយសេដ្ឋកិច្ចកម្ពុជានៅតែងាយរងគ្រោះដោយសារតែវិបត្តិផ្នែកតម្រូវការនិងការប្រែប្រួលតម្លៃខាងក្រៅនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ ADB ដែលចេញផ្សាយនៅថ្ងៃអង្គារទី10មីនាម្សិលមិញនេះរដ្ឋាភិបាលជប៉ុនបានផ្ដល់ថវិកាជាង$240,000ដើម្បីជួយដល់ក្រុមអ្នកស្ម័គ្រចិត្តអន្តរជាតិរបស់អង្គការក្រៅរដ្ឋាភិបាលជប៉ុន Yamagata សម្រាប់គម្រោងកាត់បន្ថយភាពក្រីក្រនៅក្នុងតំបន់ជនបទតាមរយៈការបង្កើតនូវការគ្រប់គ្រងដែលមាននិរន្តរភាពនៅក្នុងសហគមន៍ផ្គត់ផ្គង់កសិផលស្វ័យរៀងដំណាក់កាលទី2កិច្ចសន្យាផ្ដល់ជំនួយនោះត្រូវបានចុះទៅលេខាដោយលោកគូម៉ាម៉ារុយូគីឯកអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជានិងលោកស្រីនាយិកាអង្គការ Yamagata នៅឯស្ថានទូតជប៉ុននារសៀលថ្ងៃទី10មីនាម្សិលមិញនេះសហគមន៍អន្តរជាតិត្រូវតែប្រមូលផ្ដុំគ្នាស្វែងរកសន្តិភាពឲ្យតំបន់ដើមបូព៌ានិងសិទ្ធិសេរីភាពរបស់ប៉ាឡេស្ទីនប្រសិនបើពិភពលោកចង់ប្រយុទ្ធយកឈ្នះលើពួកភេរវនិយមនេះគឺជាសេចក្តីថ្លែងការណ៍របស់ព្រះចៅអាប់ដាឡានៃប្រទេសហ្សូដានីនៅចំពោះមុខសហភាពអឺរ៉ុបនៅក្នុងទីក្រុងស្តាប៊ូប្រទេសបារាំងអ៊ីងសុមិញជូនព័ត៌មានគ្មានដំណោះស្រាយនយោបាយឲ្យចំនួនចំណាស់ជាង60ឆ្នាំមានន័យថាធ្វើឲ្យទំនុកចិត្តលើច្បាប់អន្តរជាតិធ្លាក់ចុះហើយបើតាមព្រះចៅអាប់ដាឡាការបាត់បង់ជំនឿនេះអាចជាឈ្នន់សម្រាប់ពួកជីហាតសម្រាប់យកទៅបំពើងនយោបាយរបស់ពួកគេនៅចំពោះមុខសភាអឺរ៉ុបនារសៀលថ្ងៃអង្គារទី10មីនាព្រះចៅហ្សូដានីបានពន្យល់ថាពួកអ៊ីស្លាមជ្រុលនិយមនឹងយកចំណេញពីភាពអយុត្តិធម៌និងចំនួនរ៉ាំរ៉ៃមកធ្វើជាគ្រឹះសម្រាប់ស្ថាបនាភាពស្របច្បាប់របស់ពួកគេនិងសម្រាប់ជ្រើសរើសកម្លាំងប្រយុទ្ធថ្មីជាយុទ្ធជនបរទេសមកពីអឺរ៉ុបនិងមកពីជុំវិញពិភពលោកតើគេអាចឈ្នះសង្គ្រាមមនោគមវិជ្ជាបានយ៉ាងដូចម្តេចបើយើងមិនត្រួសត្រាយផ្លូវសន្តិភាពឲ្យអ៊ីស្រាអែលនិងប៉ាឡេស្ទីននោះសម្រាប់ព្រះចៅអាប់ដាឡាដែលយាងមកបំពេញទស្សនកិច្ចនៅអឺរ៉ុបជាលើកទី4ព្រះអង្គមិនភ្លេចទេភេរវកម្មជីហាតនៅទីក្រុងប៉ារីនិងឃាតកម្មដ៏សែនឃោរឃៅដែលពួកជីហាតរដ្ឋអ៊ីស្លាមបានដុតសម្លាប់អ្នកបើកបរយន្តហោះហ្សូដានីទាំងរស់ហ្សូដានីនិងរដ្ឋអារ៉ាប់ផ្សេងទៀតព្រមទាំងអ្នកកាន់សាសនាអ៊ីស្លាមទាំងអស់ប្រាជ្ញាការពារជីវិតពលរដ្ឋនិងជំនឿសាសនារបស់ខ្លួនក្នុងន័យនេះគឺគេត្រូវតែធ្វើសង្គ្រាមប្រយុទ្ធប្រឆាំងនឹងសភាវៈអាក្រក់នៅផ្ទៃក្នុងរបស់អ៊ីស្លាមក៏ប៉ុន្តែព្រះចៅអាប់ដាឡាក៏បានបញ្ជាក់ស្មារតីជាទូទៅថាការវិវត្តនៃចលនាអ៊ីស្លាមប្រដាប់អាវុធនៅអាស៊ីនិងនៅអាហ្វ្រិកពេលនេះប្រៀបដូចជាការស្ទុះឡើងនៃចលនាហ្វាស៊ីសនិងអ៊ីតាលីនៅអឺរ៉ុបក្នុងទសវត្សរ៍ឆ្នាំ30ដែលនៅទីបំផុតទៅសង្គ្រាមនៅអឺរ៉ុបបានក្លាយទៅជាសង្គ្រាមលោកហើយបច្ចុប្បន្ននេះយើងកំពុងប្រឈមនឹងសង្គ្រាមដែលមានទម្រង់ប្រហាក់ប្រហែលគ្នានៅប្រទេសជប៉ុនវិញជប៉ុននៅថ្ងៃអង្គារម្សិលមិញបានប្រារព្ធខួបលើកទី70ឆ្នាំនៃការទម្លាក់គ្រាប់បែករបស់កងទ័ពអាមេរិកទៅកាន់ទីក្រុងតូក្យូជារាត្រីដែលតាមការប៉ាន់ស្មានគឺមានប្រជាជនប្រមាណជា 10,000 នាក់បានស្លាប់នៅក្នុងសម័យសង្គ្រាមលោកលើកទី2គឺកាលពីយប់ថ្ងៃទី9ឈានចូលដល់ថ្ងៃទី10មីនាកាលពីឆ្នាំ1945នោះហើយដែលយន្តហោះអាមេរិកបានទម្លាក់គ្រាប់បែកដូចជាគ្រាប់ទឹកភ្លៀងនៅក្នុងតំបន់ស៊ីតាម៉ាឈីរបស់ទីក្រុងតូក្យូដែលសម្បូរទៅដោយ
ដែលសម្បូរទៅដោយផ្ទះរបស់ប្រជាជនធ្វើអំពីឈើពេលនោះមានពលរដ្ឋចំនួន 10,000 នាក់បានស្លាប់ហើយខ្លោចខ្លួនគួរឲ្យអាសូរហើយមនុស្សជាច្រើនផ្សេងទៀតក៏បានរងរបួសដ៏គួរឲ្យរន្ធត់ផងដែរហើយក្នុងនោះលោកនាយករដ្ឋមន្ត្រីជាតិនិយមជប៉ុនក៏មានវត្តមានជាលើកដំបូងនៅក្នុងពិធីរំលឹកខួបនោះផងដែរល្បែងខ្លាយជាតុឧទ្ធម្ភិកជាពីរគ្រឿងបានបុកគ្នានាពេលដែលកំពុងតែថតកម្មវិធីប្រកួតល្បែងផ្សងព្រេងដែលនឹងត្រូវចាក់ផ្សាយនៅក្នុងកញ្ចក់ទូរទស្សន៍ឯកជនបារាំង FTA ដ៏ល្បីល្បាញនាប៉ុន្មានខែខាងមុខទៀតនេះក្នុងចំណោមជនរងគ្រោះបាត់បង់ជីវិតទាំង10នាក់មាន8នាក់ជាជនជាតិបារាំងហើយក្នុងនោះ3នាក់គឺជាកីឡាករជើងឯកពិភពលោកខាងបើកទូកក្ដោងឆ្លងសមុទ្រខាងហែលទឹកនិងប្រដាល់ Adventure Line Production ដែលជាក្រុមហ៊ុនមានឯកទេសថតកម្មវិធីផ្សងព្រេងជាអ្នកទទួលបន្ទុកផលិតកម្មវិធីនេះជាក្រុមហ៊ុនមានប្រវត្តិល្អក៏ប៉ុន្តែបានជួបវិបត្តិធ្ងន់ធ្ងរម្ដងកាលពីឆ្នាំ2013នាពេលដែលថតកម្មវិធីបែបផ្សងព្រេងនេះដែរនៅឯប្រទេសកម្ពុជាដែលកាលនោះអ្នកចូលរួមម្នាក់បានបាត់បង់ជីវិតពេលដែលកំពុងប្រកួតពួកឧទាមបានដកអាវុធធន់ធ្ងន់ភាគច្រើនចេញពីខ្សែឈប់បាញ់ដោយដែលកងទ័ពអ៊ុយក្រែនបានធ្វើដែរការទទួលស្គាល់នេះបានធ្វើឡើងដោយលោកប្រធានាធិបតីពេត្រូប៉ូរ៉េឈិនកូនៅក្នុងបទសម្ភាសន៍នៅថ្ងៃច័ន្ទទី9មីនាក៏ប៉ុន្តែគាត់ចោទកងកម្លាំងពួកនោះដែលមានរុស្ស៊ីនៅពីក្រោយថាចេះតែវាយប្រហារដោយប្រើអាវុធធន់ធ្ងន់ទៅលើទីប្រជុំជនដែលនៅជិតកំពង់ផែយុទ្ធសាស្ត្រ Mariupol នៅខាងក្រោមការត្រួតត្រារបស់ក្រុងគៀវគ្រប់ត្រង់ដែនដែលបះបោរនៅប៉ែកខាងកើតហើយអ្នកសរឲ្យឃើញថាបទឈប់បាញ់នេះផុយស្រួយនៅឡើយរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពហូឡង់បានលាឈប់ចេញពីតំណែងនៅថ្ងៃច័ន្ទបន្ទាប់ពីមានរឿងអាសើជំវិញកិច្ចព្រមព្រៀងដែលមានទឹកប្រាក់រាប់លានអឺរ៉ូជាមួយនឹងព្រះរាជអាជ្ញានៅក្នុងរឿងរត់កិច្ចពន្ធគ្រឿងញៀនកាលពី15ឆ្នាំមុននៅល្ងាចថ្ងៃច័ន្ទនៅថ្ងៃអង្គារម្សិលមិញមានប្រតិកម្មខឹងសម្បារយ៉ាងខ្លាំងពីប្រទេសវេណេស៊ុយអេឡានិងប្រទេសគុយបាចំពោះក្រិតរបស់លោកប្រធានាធិបតីអាមេរិកបារ៉ាក់អូបាម៉ាដែលបានចាត់ទុកប្រទេសវេណេស៊ុយអេឡាថាជាការគំរាមកំហែងចំពោះសន្តិសុខរបស់សហរដ្ឋអាមេរិកនិងដែលបានដាក់ទណ្ឌកម្មចំពោះសមាជិកនៃរដ្ឋាភិបាលវេណេស៊ុយអេឡាចំនួន7រូបដោយក្នុងនោះក៏មានការបង្កកទ្រព្យសម្បត្តិហិរញ្ញវត្ថុរបស់ពួកគេនៅឯអាមេរិកផងដែរហើយសម្បត្តិជួនសេចក្តីរាយការណ៍ហេតុផលនៃក្រិតរបស់លោកប្រធានាធិបតីអាមេរិកបារ៉ាក់អូបាម៉ាត្រូវបានពន្យល់ដោយលោក Josh Earnest អ្នកនាំពាក្យសេតាវិមានដែលបានសរសេរនៅក្នុងសេចក្តីថ្លែងការណ៍ថាមន្ត្រីថ្នាក់ដឹកនាំវេណេស៊ុយអេឡាបច្ចុប្បន្ននិងពីអតីតភាពដែលរំលោភលើសិទ្ធិរបស់ពលរដ្ឋវេណេស៊ុយអេឡានិងដែលបានចូលរួមនៅក្នុងការប្រព្រឹត្តអំពើពុករលួយជាសាធារណៈមិនត្រូវមានវត្តមាននៅទីនេះនោះទេហើយឥឡូវយើងមានមធ្យោបាយដើម្បីបង្ខាំងទុកទ្រព្យសម្បត្តិរបស់ពួកគេដែលស្ថិតនៅក្នុងប្រព័ន្ធហិរញ្ញវត្ថុអាមេរិកទាំងនោះបានលោកក៏បានបន្ថែមថាយើងមានការព្រួយបារម្ភខ្លាំងអំពីការព្យាយាមរបស់រដ្ឋាភិបាលវេណេស៊ុយអេឡានៅក្នុងការបំផិតបំភ័យអ្នកប្រឆាំងខាងនយោបាយកាន់តែខ្លាំងឡើងបញ្ហាវេណេស៊ុយអេឡាមិនអាចដោះស្រាយបានដោយការដាក់ទោសទណ្ឌលើគណៈបកប្រឆាំងនោះទេការនេះហើយដែលបានបង្កឲ្យមានប្រតិកម្មយ៉ាងខ្លាំងក្លាជាបឋមពីប្រធានាធិបតីវេណេស៊ុយអេឡាលោកនីកូឡាម៉ាឌូរ៉ូដែលបានចាត់ទុកវិធានការរបស់លោកអូបាម៉ាថាជាទង្វើដ៏កម្រោលអយុត្តិធម៌និងអវិជ្ជមានបំផុតមិនធ្លាប់មានចំពោះប្រទេសវេណេស៊ុយអេឡាលោកម៉ាឌូរ៉ូក៏បានថ្លែងតាមវិទ្យុនិងទូរទស្សន៍កាលពីល្ងាចថ្ងៃច័ន្ទតបទៅប្រធានាធិបតីអាមេរិកថាលោកគ្មានសិទ្ធិឈ្លានពានលើយើងខ្ញុំនិងក៏គ្មានសិទ្ធិប្រកាសថាវេណេស៊ុយអេឡាជាការគំរាមកំហែងមួយដល់ប្រជាជនអាមេរិកនោះដែរការគំរាមកំហែងដល់ប្រជាជនអាមេរិកនោះគឺជាលោកទៅវិញទេលោកម៉ាឌូរ៉ូក៏បានប្រកាសថានៅថ្ងៃអង្គារលោកនឹងស្នើទៅរដ្ឋសភាជាតិដើម្បីផ្ដល់ឲ្យគាត់នៅអំណាចពិសេសដើម្បីឆ្លើយតបទៅនឹងការរំលោភឈ្លានពានចក្រពត្តិនិយមនេះភ្លាមៗនោះដែរភារៈធារីវេណេស៊ុយអេឡាប្រចាំក្រុង Washington ក៏ត្រូវបានហៅឲ្យធ្វើមាតុភូមិនិវត្តន៍ផងដែរចំណែកប្រទេសគុយបាវិញដែលទើបនឹងស្ដារទំនាក់ទំនងឡើងវិញជាមួយសហរដ្ឋអាមេរិកកាលពីខែធ្នូឆ្នាំ2014កន្លងទៅក៏បានចេញមុខគាំទ្រវេណេស៊ុយអេឡាដែលជាប្រទេសសម្ព័ន្ធមិត្តគាំទ្រនយោបាយនិងសេដ្ឋកិច្ចគុយបាតាំងពីជាង15ឆ្នាំមកហើយនោះរដ្ឋាភិបាលគុយបាបានចាត់ទុកសេចក្តីសម្រេចរបស់លោកអូបាម៉ាជាសេចក្តីសម្រេចបំពាននិងគ្មានសមហេតុផលដោយលើកឡើងថាគ្មាននរណាម្នាក់មានសិទ្ធិជ្រៀតជ្រែករឿងផ្ទៃក្នុងរបស់រដ្ឋអធិបតេយ្យមួយហើយចាត់ទុករដ្ឋនោះថាជាការគំរាមកំហែងលើសន្តិសុខជាតិរបស់ខ្លួនដោយគ្មានមូលដ្ឋានណាមួយនោះទេប្រទេសគុយបានិងប្រជាជនគុយបាសូមរំលឹកឡើងវិញពីការគាំទ្រដោយឥតលក្ខខណ្ឌចំពោះរដ្ឋាភិបាលស្របច្បាប់របស់លោកប្រធានាធិបតីនីកូឡាម៉ាឌូរ៉ូនិងចំពោះប្រជាជនដែលជាបងប្អូនប្រកបដោយវីរភាពរបស់ប្រទេសវេណេស៊ុយអេឡា
នាយកអំពីប្រទេសភូមាប៉ូលីសភូមាបានវិបំបែកបាតកម្មនិស្សិតសាជាថ្មីម្ដងទៀតនៅថ្ងៃអង្គារម្សិលមិញបន្ទាប់ពីបានធ្វើការបង្ក្រាបដោយហិង្សាម្ដងរួចមកហើយកាលពីសប្តាហ៍មុនបាតកម្មដែលត្រូវប៉ូលីសបំបែកម្ដងជា2ដងគឺជាបាតកម្មរបស់ក្រុមនិស្សិតដែលតវ៉ាទាមទារឲ្យរដ្ឋាភិបាលភូមាធ្វើកំណែទម្រង់ទៅលើវិស័យអប់រំដោយឡែកកញ្ចប់ក្រដាសជូតមាត់ដែលមានស្លាកសញ្ញារបស់ក្រុមហ៊ុន Malaysia Airlines ត្រូវបានគេប្រទះឃើញនៅលើឆ្នេរអូស្ត្រាលីក៏ប៉ុន្តែក្រុមស៊ើបអង្កេតថាគេគ្មានវិធីណាដែលអាចបញ្ជាក់ថាកញ្ចប់ក្រដាសជូតមាត់នេះមកពីជើងហោះហើរលេខ370ដែលបាត់កាលពី1ឆ្នាំមុននោះទេយន្តហោះរបស់ក្រុមហ៊ុន Air Asia បានធ្វើការចុះចតភ្លាមៗនៅថ្ងៃអង្គារម្សិលមិញនៅក្នុងប្រទេសអូស្ត្រាលីបន្ទាប់ពីគេសង្ស័យថាមានបញ្ហាបច្ចេកទេសតាមអាជ្ញាធរបានប្រាប់ពីភ្នាក់ងារសារព័ត៌មានបារាំង AFP ថាជើងហោះហើរនោះមានបញ្ហាទៅលើកម្មវិធីផែនទីដែលមិនអាចមើលដឹងពីទិសដៅបានយន្តហោះប្រភេទ Airbus A330 នេះបានចាក់ចេញពីទីក្រុងស៊ីដនីសម្ដៅទៅកាន់ទីក្រុងកូឡាឡាំពូក៏ប៉ុន្តែបានត្រឡប់មកក្រោយដើម្បីចុះចតនៅឯភាគខាងជើងទីក្រុងមែលប៊នប្រទេសអូស្ត្រាលីវិញដោយសារតែមានបញ្ហាបច្ចេកទេសនេះវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHzលោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកនាងនឹងបានស្ដាប់ដំបូងគឺជានេតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលនៅថ្ងៃនេះសុនមេសានឹងលើកឡើងអំពីការផ្លាស់ប្ដូរផ្នត់គំនិតមន្ត្រីរាជការនៅតែជាប្រធានបទស្មុគស្មាញបន្ទាប់មកគឺជានេតិទស្សនៈព្រឹត្តិការណ៍កម្ពុជាដែលប៉ែនបូណាសូមជូនបទវិភាគក្រោមប្រធានបទពីផ្គាប់ចិត្តមេទៅផ្គាប់ចិត្តម្ចាស់ឆ្នោតជារបត់ថ្មីសម្រាប់មន្ត្រីខ្មែរនៅក្នុងនេតិទស្សនៈព្រឹត្តិការណ៍ពិភពលោកលោកនាងនឹងបានស្ដាប់សេឌីណាលើកឡើងអំពីហេតុអ្វីជប៉ុនមិនអាចផ្សះផ្សាជាមួយនឹងប្រទេសជិតខាងបានដោយអាល្លឺម៉ង់ចំណែកនីតិទស្សនៈសារព័ត៌មាននៅថ្ងៃនេះគឺជាការរៀបចំជូនដោយញឹមសុផលនិងនៅចុងបញ្ចប់នៃកម្មវិធីរបស់យើងលោកនាងនឹងបានស្ដាប់នីតិបទយោកាដែលអឹមណាវិនលើកឡើងអំពីនិយាយអំពីលោកព្រៀបកុលថាតំបន់អារ៉ែងមានសក្តានុពលនិងអាចក្លាយទៅជាតំបន់ទេសចរណ៍ធម្មជាតិប្រសិនបើមានការចូលរួមពីរដ្ឋាភិបាលព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនាយករដ្ឋមន្ត្រីកម្ពុជាកាលពីថ្ងៃអង្គារទី10មករាម្សិលមិញបានថ្លែងក្រានរំលឹកដល់មន្ត្រីរាជការកម្ពុជាទាំងអស់ត្រូវគោរពប្រជាពលរដ្ឋនិងទទួលខុសត្រូវចំពោះកិច្ចការរបស់ខ្លួនដោយឡែកសង្គមស៊ីវិលវិញនៅតែដាក់ការសង្ស័យពីលទ្ធផលចំពោះការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីនេះព្រោះតែក្នុងសង្គមការងារនៅតាមបណ្ដាមន្ទីរក្រសួងរបស់រដ្ឋបញ្ហាអំពើពុករលួយនិងបព្វនិយមគឺជាកត្តារាំងស្ទះនៃអភិបាលកិច្ចល្អដែលប្រមុខរដ្ឋាភិបាលបានលើកឡើងនៅពេលនេះសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់សុនមេសាដូចតទៅសារជាថ្មីម្ដងទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវឲ្យមន្ត្រីរាជការទាំងអស់ត្រូវដឹងពីទួនាទីរបស់ខ្លួនជាអ្នកផ្ដល់សេវាដល់ប្រជាពលរដ្ឋប្រកបដោយសីលធម៌យើងកុំភ្លេចឲ្យសោះថាមន្ត្រីគឺជាខ្ញុំបម្រើដ៏ស្មោះត្រង់របស់ប្រជាជនមិនមែនជាចង្វាយរបស់ប្រជាជនទេចំណុចនេះគឺត្រូវយល់អំពីសារជាតិពិតប្រាកដនៃមន្ត្រីបើមិនដូច្នោះទេមន្ត្រីរបស់យើងនឹងពើងទ្រូងដាក់ប្រជាជនហើយតាំងខ្លួនជាចង្វាយរបស់ប្រជាជនចំណុចនេះជាចំណុចពិសេសដែលទាមទារឲ្យមន្ត្រីរបស់យើងរំលឹកដាស់តឿនខ្លួនឯងជាប់ជានិច្ចទង្វើខុសឆ្គងណាមួយដែលតាំងខ្លួនជាចង្វាយរបស់ប្រជាពលរដ្ឋហើយមិនមែនជាខ្ញុំបម្រើដ៏ស្មោះត្រង់របស់ប្រជាពលរដ្ឋគឺសុទ្ធតែជាទង្វើខុសជាមួយនឹងកិច្ចការដែលត្រូវបម្រើដល់ប្រជាជនខ្ញុំជឿថាមន្ត្រីសពថ្ងៃហ្នឹងគឺគាត់មិនបានបំពេញក្នុងភារកិច្ចក្នុងនាមជាបម្រើប្រជាពលរដ្ឋទេហើយដោយសារថាមន្ត្រីដែលមានឋានៈបុណ្យស័ក្តិអញ្ចឹងទៅគាត់យកឋានៈបុណ្យស័ក្តិទៅគៀបសង្កត់ប្រជាពលរដ្ឋហ្នឹងណាតាមគៀបសង្កត់ប្រជាពលរដ្ឋគ្រប់បែបយ៉ាងយ៉ាងរំលោភយកដីប្រជាពលរដ្ឋប្រើប្រាស់អំណាចទូនាទីនឹងដើម្បីគំរាមកំហែងប្រជាពលរដ្ឋហើយចំពោះមន្ត្រីដូចតាវិញគាត់ពិបាកនៅក្នុងការបម្រើប្រជាពលរដ្ឋព្រោះថាគាត់ត្រូវប្រាក់ខែរបស់គាត់តិចតួចផងគាត់ត្រូវយកពេលវេលាហ្នឹងដើម្បីរស់ទៅអង្គច្រកឆ្នាំងរបស់គាត់ផងនិងសម្រាប់កូនចៅគាត់ផងអញ្ចឹងការភារកិច្ចក្នុងការបម្រើប្រជាពលរដ្ឋហ្នឹងគឺមានតិចនេះគឺជាការលើកឡើងរបស់លោកកៅពឿនប្រធានសមាគមមន្ត្រីរាជការឯករាជ្យកម្ពុជាលោកអំសំអាតមន្ត្រីជាន់ខ្ពស់អង្គការលីកាដូបន្ថែមយើងឃើញថាទោះបីជារដ្ឋាភិបាលបានដាក់គោលនយោបាយម
មួយថាគោលការណ៍ណែនាំអំពីអភិបាលកិច្ចល្អសម្រាប់ដល់មន្ត្រីសាធារណៈរបស់រដ្ឋាភិបាលដើម្បីបម្រើសេវាសាធារណៈដល់ប្រជាពលរដ្ឋឲ្យបានទាន់ពេលវេលាយ៉ាងណាក៏ដោយក៏យើងឃើញថាឥរិយាបថនៃការបម្រើសេវាសាធារណៈជាច្រើនគឺមិនទាន់បានល្អគឺមិនបានពេញលេញដែលធ្វើឲ្យប្រជាពលរដ្ឋមានការរអ៊ូរទាំនិងមានការធុញទ្រាន់ហើយខ្លះទៀតក៏នៅមានការប្រព្រឹត្តនៅអំពើមិនភាពមិនប្រក្រតីដែលយើងចាត់ទុកថាជាអំពើពុករលួយនៅក្នុងនឹងដែរលោកមឿងដុល្លារប្រធានកម្មវិធីការងារមជ្ឈមណ្ឌលអប់រំច្បាប់និងសហគមន៍បានអបអរសាទរចំពោះការអំពាវនាវសារជាថ្មីរបស់ប្រមុខរដ្ឋាភិបាលប៉ុន្តែបានវាយតម្លៃថាការអំពាវនាវនេះហាក់ដូចជាមិនមានប្រសិទ្ធភាពនោះទេជារៀងរាល់គឺយើងតែងតែឮពាក្យហ្នឹងហើយយើងអត់ឃើញមានការកែប្រែហើយជាក់ស្ដែងដោយក្រៅពីទើបតែចប់ជំរងជំរះបោះឆ្នោតហើយហ្នឹងនាយករដ្ឋមន្ត្រីស្រែកអញ្ចឹងដែរហើយសូមឲ្យមានការរៀបចំវេទិកាសាធារណៈអីហ្នឹងណាហើយនៅពេលដែលវេទិកាសាធារណៈមិនមែនជាការរៀបចំវេទិកាពិតប្រាកដទេទៅជាវេទិកាមួយដែលមិនឲ្យប្រជាពលរដ្ឋសួរនាំអីពិតប្រាកដណាអញ្ចឹងហើយមកដល់ពេលនេះយើងឃើញការឆ្លើយតបរបស់ខាងរដ្ឋាភិបាលហ្នឹងក៏អត់មានអីដែលប្រែប្រួលខុសពីការពិនិត្យមុនដែរយ៉ាងណាក៏ដោយលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានមើលឃើញថាមន្ត្រីរាជការបានផ្លាស់ប្ដូរអេរយាប័តជាច្រើនចំពោះមុខប្រជាពលរដ្ឋយើងឃើញមានការផ្លាស់ប្ដូរអេរយាប័តគឺជាអេរយាប័តការផ្លាស់ប្ដូរនៅក្នុងវិស័យឬអង្គើពុករលួយយើងឃើញការផ្លាស់ប្ដូរអេរយាប័តដូចជាព្រឹត្តិការណ៍ទីខ្លាចអំពីការចូលរួមឬការប្រព្រឹត្តនៃអង្គើពុករលួយហើយយើងឃើញតែសម្រាប់ទៀតតាមរយៈបណ្ដាញសារព័ត៌មានទាំងបណ្ដាញសារព័ត៌មានសង្គមក៏ដូចជាការវិតម្លៃតែតម្លៃមន្ត្រីទាំងឡាយទាំងពួងហ្នឹងតែផ្ដល់សេវាកម្មដែលជាការវិតម្លៃផ្ទាល់ជាប្រវត្តិដែលប្រដាច់លោកធ្វើបំណែកទទួលទីទៅគឺឲ្យតែទៀតចុះទៅអង្គុយស្ដាប់នៅនឹងកន្លែងហើយឃើញជាក់ស្ដែងទៅផ្នែកស្ដាប់ពីវិទ្យាធ្វើការវិតម្លៃនិងការផ្លាស់ប្ដូរអេរយាប័តទាំងឡាយទាំងពួងនោះដូច្នេះអធិការចលនាធ្វើឲ្យការផ្លាស់ប្ដូរអេរយាប័តសូមបញ្ជាក់ថាអេរយាប័តពើងទ្រូងរបស់មន្ត្រីរាជការមួយចំនួនការមិនគោរពដល់ប្រជាពលរដ្ឋនោះត្រូវបានមតិសង្គមរិះគន់ជាទូទៅសម្រាប់សង្គមស៊ីវិលកំសោយនៃអភិបាលកិច្ចល្អរបស់មន្ត្រីរាជការគឺជាហេតុផលមួយនៃអប្រជាប្រិយភាពនៃគណៈបកកណ្ដាលអំណាចកាលពីការបោះឆ្នោតអាណត្តិទី5កន្លងទៅលោកមឿងដុល្លារដោយសារតែគណៈបកប្រជាជនលោកពិសេសនៃដៃប្រមាណអាណត្តិកន្លងមកអញ្ចឹងហើយបានជាធ្វើឲ្យគណៈបកប្រជាជនធ្លាក់ឆ្នោតរហូតដល់20កៅអីជាងណាហើយខ្ញុំគិតថាបើសិនជាគណៈបកប្រជាជននៅបន្តអញ្ចឹងតទៅទៀតនឹងអាចធ្លាក់បន្ថែមទៀតនៅក្នុងឆ្នាំ2018អញ្ចឹងណាចឹងហើយបានជានាយករដ្ឋមន្ត្រីគាត់ខំប្រឹងស្រែកកែតម្រង់ហើយនឹងតម្រង់ទិសបច្ចុប្បន្នរបស់គាត់ណាដោយសារគាត់មើលឃើញថាប្រជាពលរដ្ឋហ្នឹងមិនសប្បាយចិត្តចំពោះលោកអំសំអាតវិញអភិបាលកិច្ចល្អរបស់មន្ត្រីរាជការស៊ីវិលមិនត្រឹមតែប៉ះពាល់ដល់ប្រជាប្រិយភាពរបស់គណៈបកនយោបាយប៉ុណ្ណោះទេប៉ុន្តែវាថែមទាំងប៉ះពាល់ដល់ការអភិវឌ្ឍសង្គមកម្ពុជាទាំងមូលផងដែរទៅដល់សង្គមទាំងមូលជាពិសេសគឺការអភិវឌ្ឍប្រទេសយើងហើយបើសិនជានៅតែបន្តនឹងការអភិបាលកិច្ចបានល្អទេយ៉ាងការអភិវឌ្ឍប្រទេសយើងក៏វាមិនបានជឿនលឿនទៅមុខឆាប់រហ័សដែរហ្នឹងគឺគាត់និយាយហ្នឹងគឺត្រូវឲ្យគាត់ទទួលស្គាល់នៅមន្ត្រីរបស់គាត់ហ្នឹងគឺមិនមានអ្នកណាអាចបម្រើប្រជាពលរដ្ឋបានទេព្រោះថានៅក្នុងស្ថាប័នមួយហ្នឹងតែជាស្ថាប័នបពុនិយមរយកសហបានយកទៅបម្រើផលប្រយោជន៍ដល់ខ្លួនណាហើយត្រីតូចខាតហ្នឹងគាត់ត្រូវបានទី1គឺបញ្ហាហើយគាត់តិចហ្នឹងហើយទី2គឺគេមិនប្រគល់ការងារឲ្យគាត់ធ្វើផងការអោនលំទោនការដាក់ខ្លួនមិនមែនជាបញ្ហាជាការគេហៅថាការចោះចែងឬក៏ភាពលៀមលើមទេប៉ុន្តែវាមានបញ្ហាអាកាប់មេជន់ធៀងមកអាហ្នឹងក៏ត្រូវតែប្រយ័ត្នដែរជាមួយមុខអ្នកធំគឺសុភាពណាស់ប៉ុន្តែចេញតែពីពុតអ្នកធំទៅប៉ះអ្នកតូចពើងទ្រូងយកមកអាហ្នឹងគេហៅកាប់មេជន់ធៀងអញ្ចឹងត្រូវតែមានការប្រុងប្រយ័ត្នជៀសវាងឲ្យបានត្រូវធ្វើជាខ្ញុំបម្រើដល់ស្មោះរបស់ប្រជាជនមិនត្រូវតាំងខ្លួនជាចវាយប្រជាជនទេពាក្យខ្មែរហៅថាការទទួលខុសត្រូវអាខុសនឹងត្រូវវានៅជាប់ជាមួយគ្នាមន្ត្រីដែលមិនបានការមន្ត្រីដែលគេហៅថាអត់ប្រយោជន៍ទទួលតែអាត្រូវទេអាខុសមិនដែលចេះទទួលទេបើអាត្រូវទៅដើមយកផ្ទៃ
បាទខុសទៅលើឲ្យអ្នកដទៃទាំងអស់អ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានលើកឡើងថារដ្ឋាភិបាលបានដាក់ចេញនូវគោលនយោបាយជាច្រើនដើម្បីកែតម្រង់ពីសេវាកម្មរបស់មន្ត្រីរាជការចំពោះប្រជាពលរដ្ឋយើងធ្វើសម្ដែងតម្រង់បាននិយាយថាការផ្លាស់ប្ដូរផ្នត់គំនិតទៅតាមរយៈការផ្តល់សេវាកម្មល្អឬការបម្រើល្អមានទាំងគុណភាពនិងប្រសិទ្ធភាពដល់មហាជនហ្នឹងគឺបានចាប់ផ្ដើមធ្វើជាបន្តបន្ទាប់ប៉ុន្តែអានេះជាគោលការណ៍អានេះជានយោបាយរដ្ឋបាលរបស់ដែលរាជរដ្ឋាភិបាលរបស់ប្រទេសជួយជាមួយគ្នានឹងដែរក្នុងការកំណែទៅពីយន្តការច្រើនណាស់ជាយន្តការឲ្យមន្ត្រីជាប់ទៅជួបរៀបនៅថ្នាក់មូលដ្ឋានដើម្បីអង្គុយស្ដាប់ដើម្បីជួយដោះស្រាយនៅនឹងកន្លែងយ៉ាងណាក៏ដោយសង្គមស៊ីវិលបានស្នើរដ្ឋាភិបាលត្រូវកាត់ផ្តាច់នៅបញ្ហាបពុនិយមនិងត្រូវបង្កើតយន្តការអនុវត្តមួយជាក់ស្ដែងលោកអំសម្បត្តិតែដែលបានជាប់ឆ្នោតឬកាន់អំណាចហ្នឹងត្រូវតែឆ្លើយតបទៅប្រជាពលរដ្ឋដែលចាស់ឆ្នោតវិញពីព្រោះរាល់បញ្ហាទាំងអស់រាល់ប្រាក់ខែរាល់ប្រាក់អ្វីទាំងអស់គឺគាត់បានអំពីប្រជាពលរដ្ឋទាំងហើយអញ្ចឹងត្រូវតែមានការបំពេញសេវាឲ្យពួកគាត់ហ្នឹងទទួលបានសមជាម្ចាស់ឆ្នោតរបស់គាត់វិញឲ្យគាត់ត្រូវតែមានការចាត់ចែងត្រូវតែមានការអាកាសណាកុំឲ្យមានការនិយមបពុះពីលើដល់ក្រោមដែលធ្វើឲ្យស្ថាប័នមួយហ្នឹងគឺមានភាពជាប់គាំងឬក៏មានបញ្ហាក្នុងការផ្ដល់សេវាសាធារណៈហើយមន្ត្រីណាក៏ដោយបពុះយ៉ាងម៉េចក៏ដោយបើប្រព្រឹត្តខុសត្រូវតែទទួលទោសទៅតាមផ្លូវច្បាប់ចំពោះបញ្ហាអសកម្មរបស់មន្ត្រីរាជការលោកផៃស៊ីផានបានបញ្ជាក់ថារដ្ឋាភិបាលគ្រោងនឹងបង្កើតតុលាការរដ្ឋបាលមួយដើម្បីធានានូវក្រមសីលធម៌នៃមន្ត្រីរាជការហើយរដ្ឋាភិបាលកំពុងតែរៀបចំមួយទៀតគេហៅថាតុលាការរដ្ឋបាលតុលាការរដ្ឋបាលគឺអធិបតេយ្យល្អនេះហើយតែអធិបតេយ្យល្អគឺឈរទៅលើតម្លាភាពអ្នកនៃភាពហើយនឹងការទទួលខុសត្រូវនៅក្នុងបញ្ហាហ្នឹងដំណោះស្រាយរបស់រដ្ឋាភិបាលគឺធ្វើយ៉ាងម៉េចឲ្យសង្គមនឹងខ្លាយទៅជាសង្គមមួយដែលទទួលបានតម្លាភាពហើយនឹងអ្នកនៃភាពតែគេហៅថាអធិបតេយ្យល្អមិនថាអ្នកនឹងជាគោលអ្នកណាខ្សែខាងណាប្រជាពលរដ្ឋនៅក្នុងកន្លែងតែគេលោកទទួលបានសេវាកម្មដែលស្របចិត្តរបស់ប្រជាពលរដ្ឋទេនិយាយទៅខ្ញុំសាទរចំពោះការដែលគិតគូរអំពីការផ្ដល់សេវាសាធារណៈឲ្យប្រជាពលរដ្ឋឲ្យកាន់តែប្រសើរណាប៉ុន្តែយ៉ាងណាគឺយើងឃើញថាវារឿងកើតឡើងទៅតែហើយខ្ញុំសម្រាប់ផ្ទាល់ខ្លួនខ្ញុំគិតថាការលើកឡើងរបស់នាយរដ្ឋមន្ត្រីនេះគឺគ្មានប្រសិទ្ធភាពទេមួយទៀតកុំឲ្យធ្លាក់ខ្លួនទៅជាមន្ត្រីគេហៅជំងឺតួឯងហើយជំងឺតួឯងក៏ជំងឺគ្រោះថ្នាក់ដែរមិនថាស្ថាប័នរដ្ឋឬស្ថាប័នឯកជនទេស្អីក៏ដោយឲ្យតែជំងឺតួឯងគឺគ្រោះថ្នាក់ខ្លាំងណាស់អានេះទេសនាព្រឹត្តិការណ៍កម្ពុជាអរិយាប័ត្ររបស់មន្ត្រីគ្រប់លំដាប់ថ្នាក់ដែលចូលចិត្តយកចិត្តថ្នាក់លើជាងយកចិត្តប្រជាពលរដ្ឋគឺជាចំណុចអវិជ្ជមានដ៏ធំបំផុតមួយដែលធ្វើឲ្យរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាបាត់បង់ប្រជាប្រិយភាពក្នុងការដឹកនាំតាមបែបប្រជាធិបតេយ្យដែលប្រជាពលរដ្ឋប្រើប្រាស់សន្លឹកឆ្នោតដើម្បីជ្រើសរើសមេដឹកនាំមន្ត្រីគ្រប់លំដាប់ថ្នាក់គ្មានជំរឿនណាផ្សេងក្រៅពីការបំពេញចិត្តម្ចាស់ឆ្នោតរបស់ខ្លួននោះទេការផ្លាស់ប្ដូរអរិយាប័ត្រពីការផ្គាប់ចិត្តថ្នាក់លើមកផ្គាប់ចិត្តម្ចាស់ឆ្នោតវិញគឺជារបបនយោបាយស្លាប់រស់ដែលមន្ត្រីខ្មែរពិបាកបត់បែនសូមស្ដាប់បទវិភាគរបស់ប៉ែនបូណាដូចតទៅកម្ពុជាប្រហែលជាត្រូវការពេលវេលាច្រើនទៀតដើម្បីកែប្រែអរិយាប័ត្ររបស់មនុស្សជាពិសេសអរិយាប័ត្ររបស់មន្ត្រីដែលមានតួនាទីដឹកនាំគេអកប្បកិរិយាឆ្មើងឆ្មៃក្រអឺតក្រទមតាមបែបអ្នកធំដែលត្រូវធ្វើខ្លួនឲ្យខុសពីអ្នកតូចហាក់បានคล้ายជាអត្តចរិតរបស់ខ្មែរទៅហើយជាទូទៅមិនថាតែអ្នកនោះចេញមកពីមជ្ឈដ្ឋានណាទេឲ្យតែមានអំណាចពួកគេក៏ផ្ដើមធ្វើរឹកឲ្យខុសពីមនុស្សសាមញ្ញការរៀបរឹកពីដើម្បីធ្វើខ្លួនឲ្យសមនឹងមុខតំណែងប្រហែលជាមិនមែនជាអ្វីគួរឲ្យស្ដីបន្ទោសទេពីព្រោះវាជារឿងធម្មតាដែលមនុស្សត្រូវរៀនសូត្រអំពីរបៀបរបបដើម្បីសម្របខ្លួនឲ្យចូលចុះក្នុងសង្គមប៉ុន្តែការសម្ញែងអំណាចឲ្យគេកោតខ្លាចគឺជារឿងហួសសម័យសម្រាប់មន្ត្រីនៅក្នុងសតវត្សថ្មីនេះសតវត្សដែលអំណាចបានមកពីសន្លឹកឆ្នោតតាមពិតទៅដូនតាខ្មែរបានមើលឃើញគុណវិបត្តិដ៏ធំធេងនេះតាំងពីយូរលង់ណាស់មកហើយអញ្ចឹងហើយបានជាមានសុភាសិតបុរាណមួយពោលថាងើយស្កកអោនដាក់គ្រាប់សុភាសិតនេះមានន័យចង់ទូន្មានកូនខ្មែរឲ្យវាចាក់ភាពឆ្មើងឆ្មៃហើយចេះអោនលំទោន
និងស្និទ្ធស្នាលចំពោះមនុស្សជុំវិញខ្លួនប៉ុន្តែបើទោះជាយ៉ាងនេះក្តីក៏មនុស្សខ្មែរជាច្រើននៅតែមិនបានយកទស្សនវិជ្ជាដ៏មានតម្លៃនេះមកអនុវត្តឡើយជាក់ស្ដែងអាកប្បកិរិយារបស់មន្ត្រីអាជ្ញាធរនិងអ្នកមានអំណាចបច្ចុប្បន្នភាគច្រើនតែងើយមើលទៅលើច្រើនជាងសម្លឹងចុះក្រោមក្រៅពីអត្តចរិតធម្មជាតិក៏មានមូលហេតុសំខាន់ផ្សេងទៀតមួយចំនួនដែរទី1គឺទម្លាប់នៃការដឹកនាំតាមបែបចាត់តាំងរបស់ថ្នាក់លើទម្លាប់ដែលអ្នកដឹកនាំថ្នាក់លើអាចសម្រេចអ្វីក៏បានតាមចិត្តបានធ្វើឲ្យមន្ត្រីគិតគូរពីការយកចិត្តមេកោយរបស់ខ្លួនតគ្នាដោយមិនសូវគិតគូរដល់សុខទុក្ខប្រជាពលរដ្ឋឡើយពីព្រោះពួកគេត្រូវតែផ្គប់ចិត្តថ្នាក់លើទើបអាចរក្សាអំណាចបានទី2គឺមកពីផ្នែកគំនិតមនុស្សខ្មែរជាទូទៅដែលយល់ឃើញថាអំណាចគឺមិនមែនដើម្បីបម្រើប្រជាពលរដ្ឋទេតែជាអ្វីដែលត្រូវប្រើដើម្បីឲ្យគេកោតខ្លាចអញ្ចឹងហើយបានជាមន្ត្រីខ្មែរភាគច្រើនតែងតែបោះបង់ចោលអស់នៅភាពសាមញ្ញហើយបែរមកសម្ញែងអំណាចដើម្បីឲ្យអ្នកផងទាំងពួងកោតខ្លាចអំណាចរបស់ខ្លួនទី3គឺមកពីទម្លាប់នៃការប្រើអំណាចដើម្បីស្វែងរកលាភសក្ការៈផ្ទាល់ខ្លួនជាទូទៅមនុស្សច្រើនតែយល់ថាមានអំណាចគឺត្រូវតែមានលុយបើទោះជាលុយនោះបានមកពីប្រភពណាក៏ដោយដើម្បីបានលុយអ្នកមានអំណាចតែងតែប្រើប្រាស់តួនាទីរបស់ខ្លួនគៀបសង្កត់អ្នកនៅក្រោមឱវាទដើម្បីទាញយកផលប្រយោជន៍តាមគ្រប់រូបភាពដែលអាចធ្វើបានដូច្នេះហើយបានជានៅស្រុកខ្មែរឲ្យតែឡើងធំគឺមានលុយបើទោះបីជាប្រាក់ខែមិនច្រើនក៏ដោយមូលហេតុដូចបានលើកឡើងខាងដើមប្រមូលផ្ដុំគ្នាចាក់ឫសយ៉ាងជ្រៅទៅក្នុងផ្នែកគំនិតខ្មែរស្ទើរតែគ្រប់គ្នាឥរិយាបថរបស់មន្ត្រីគ្រប់លំដាប់ថ្នាក់ដែលច្រើនតែស្វែងរកផលប្រយោជន៍ផ្ទាល់ខ្លួននិងចូលចិត្តផ្គប់ចិត្តថ្នាក់លើហើយមិនសូវអើពើនឹងបញ្ហារបស់ប្រជាពលរដ្ឋដូចដែលកំពុងកើតមានបច្ចុប្បន្ននេះគឺជាឧទាហរណ៍ជាក់ស្ដែងជាទូទៅពួកគេធ្វើសកម្មភាពដើម្បីយកគុណសម្បត្តិពីថ្នាក់លើជាងយកគុណសម្បត្តិពីប្រជាពលរដ្ឋថ្នាក់ក្រោមជាផលវិបាកប្រជាពលរដ្ឋរងគ្រោះព្រោះទម្លាប់ផ្គប់ចិត្តថ្នាក់លើរបស់មន្ត្រីជាក់ស្ដែងទំនាស់ដីធ្លីអំពើពុករលួយនៅថ្នាក់មូលដ្ឋានការរំលោភបំពានទៅលើពលរដ្ឋរួមទាំងបញ្ហារាប់រយចំពោះផ្សេងទៀតដែលមិនអាចដោះស្រាយបានកំពុងធ្វើឲ្យប្រជាពលរដ្ឋអស់ជំនឿកាន់តែខ្លាំងទៅលើមន្ត្រីអាជ្ញាធរការស្រុតចុះប្រជាប្រិយភាពរបស់គណៈបកកណ្ដាលអំណាចក្នុងការបោះឆ្នោតលើកចុងក្រោយដែលប្រៀបបានទៅនឹងរលកយក្សស៊ូណាមីសម្រាប់គណៈបកប្រជាជនកម្ពុជាគឺជាផលវិបាកជាក់ស្ដែងបំផុតដែលកើតចេញពីទម្លាប់យកចិត្តថ្នាក់លើរបស់មន្ត្រីអាជ្ញាធរដូច្នេះអំណះតទៅគណៈបកនយោបាយដែលកំពុងដឹកនាំប្រទេសក៏ដូចជាបកនយោបាយដែលសង្ឃឹមថាអាចនឹងឡើងដឹកនាំប្រទេសទៅថ្ងៃអនាគតដែរពិតជាមិនអាចមើលរំលងការកែប្រែឥរិយាបថមន្ត្រីរបស់ខ្លួនបានឡើយពោលគឺពួកគេត្រូវតែបដូរទម្លាប់ពីការបម្រើថ្នាក់លើទៅបម្រើថ្នាក់ក្រោមវិញវាជាការលំបាកប៉ុន្តែនេះជាលក្ខខណ្ឌចាំបាច់ដើម្បីក្លាយជាគណៈបកដឹកនាំប្រទេសនៅក្នុងយុគសម័យប្រជាធិបតេយ្យដែលហាក់ដូចជាកំពុងតែលូតលាស់ខ្លាំងក្នុងចំណោមប្រជាពលរដ្ឋថ្នាក់ក្រោមជាងក្នុងចំណោមមន្ត្រីថ្នាក់លើទេសនាព្រឹត្តិការណ៍ពិភពលោកកាលពីថ្ងៃច័ន្ទនៅក្នុងអំឡុងដំណើរទស្សនកិច្ចទៅកាន់ប្រទេសជប៉ុនលោកស្រី Angela Merkel ប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់បានលើកឡើងថាជប៉ុនគួរតែទទួលស្គាល់ការពិតនៃប្រវត្តិសាស្ត្រដើម្បីឈានទៅផ្សះផ្សាជាមួយនឹងប្រទេសជិតខាងការផ្ដល់ប្រឹក្សានេះគឺដើម្បីធ្វើឡើងនៅក្នុងនាមលោកស្រីជាប្រមុខដឹកនាំប្រទេសមួយដែលមានប្រវត្តិដូចជប៉ុននៅក្នុងសង្គ្រាមលោកលើកទី2ក៏ប៉ុន្តែបច្ចុប្បន្នបានផ្សះផ្សាជាមួយនឹងប្រទេសជិតខាងប្រកបដោយជោគជ័យខុសពីជប៉ុនដែលនៅតែបន្តជាប់ចំនួនអតីតកាលជាមួយនឹងចិននិងកូរ៉េដែលជាគូសត្រូវនឹងខ្លួនតែហេតុអ្វីបានជាជប៉ុនពិបាកនឹងផ្សះផ្សាជាមួយនឹងប្រទេសជិតខាងបែបនេះយើងស្ដាប់ការពន្យល់របស់សេនឌីណានៅក្នុងសង្គ្រាមលោកលើកទី2អាល្លឺម៉ង់និងជប៉ុនគឺជាសម្ព័ន្ធមិត្តនឹងគ្នាហើយប្រទេសទាំងពីរនេះសុទ្ធតែមានប្រវត្តិជាប្រទេសដែលប្រើអំណាចយោធាដើម្បីឈ្លានពាននិងកាប់សម្លាប់ប្រជាជននៅតាមបណ្ដាប្រទេសជិតខាងដូចគ្នាគឺអាល្លឺម៉ង់ឈ្លានពាននៅអឺរ៉ុបចំណែកឯជប៉ុនឈ្លានពាននៅអាស៊ីអាល្លឺម៉ង់ក្រោមការដឹកនាំរបស់ហ៊ីតឡែរបានចូលឈ្លានពានកាន់កាប់ប្រទេសប៉ូឡូញនៅឆ្នាំ1939ដែលជាចំណុចចាប់ផ្ដើមនៃសង្គ្រាមលោកលើកទី2
ហើយបន្តមកទៀតបានចូលឈ្លានពានកាន់កាប់ប្រទេសបារាំងនៅឆ្នាំ1940ប្រទេសទាំងពីរនេះត្រូវស្ថិតនៅក្រោមការកាន់កាប់របស់អាល្លឺម៉ង់ពេញនៅក្នុងអំឡុងសង្គ្រាមលោកលើកទី2ហើយនៅក្នុងអំឡុងពេលនោះជនស៊ីវិលប៉ូឡូញប្រមាណជា6លាននាក់ត្រូវបាត់បង់ជីវិតក្នុងនោះមាន3លាននាក់ជាជនជាតិយូវីសដែលត្រូវបាត់បង់ជីវិតដោយនយោបាយប្រល័យពូជសាសន៍យូវីសដាក់ចេញដោយអាល្លឺម៉ង់ក៏ប៉ុន្តែគេឃើញថានៅក្រៅសង្គ្រាមអាល្លឺម៉ង់បានទទួលស្គាល់នៅកំហុសរបស់ខ្លួនពីអតីតកាលថ្លែងសុំទោសជាសាធារណៈព្រមទាំងបានផ្ដល់សំណងដល់ជនរងគ្រោះរហូតឈានទៅផ្សះផ្សាគ្នាជាមួយនឹងប្រទេសជិតខាងនិងបានប្រែក្លាយប្រទេសដែលជាអតីតគូសត្រូវឲ្យទៅជាសម្ព័ន្ធមិត្តបច្ចុប្បន្ននេះអាល្លឺម៉ង់បារាំងនិងប៉ូឡូញគឺជាដៃគូនៅក្នុងសហភាពអឺរ៉ុបនិងជាសម្ព័ន្ធមិត្តយោធានៅក្នុងអង្គការអូតាំងបារាំងនិងអាល្លឺម៉ង់វិញបច្ចុប្បន្ននេះមានទំនាក់ទំនងយ៉ាងល្អនឹងគ្នារហូតឈានទៅធ្វើកិច្ចប្រជុំគណៈរដ្ឋមន្ត្រីរួមគ្នាម្ដងទៅ2ដងក្នុងមួយឆ្នាំជារៀងរាល់ឆ្នាំចាប់តាំងពីឆ្នាំ2003មកផ្ទុយពីនេះទៅវិញនៅអាស៊ីគេសង្កេតឃើញថាជប៉ុននិងប្រទេសជិតខាងជាពិសេសគឺចិននិងកូរ៉េនៅតែបន្តមើលមុខគ្នាមិនចំដោយសារតែចំនួនពីអតីតកាលនៅក្នុងអំឡុងដំណើរទស្សនកិច្ចទៅកាន់ប្រទេសជប៉ុនលោកស្រីអង់ហ្គេឡាមេកែលបានលើកឡើងអំពីបទពិសោធន៍របស់អាល្លឺម៉ង់ថាជោគជ័យនៃការផ្សះផ្សាគឺបានមកពីកិច្ចខិតខំប្រឹងប្រែងទាំងសងខាងគឺអាល្លឺម៉ង់ហ៊ានប្រឈមមុខនឹងការពិតនៃប្រវត្តិសាស្ត្រដោយមិនគេចមិនបង្វែកឬមិនបំភ្លៃចំណែកឯប្រទេសជិតខាងរបស់អាល្លឺម៉ង់វិញក៏មានការយោគយល់សុខចិត្តអត់ឱនទោសកំហុសពីអតីតកាលរបស់អាល្លឺម៉ង់វាស្ដាប់មើលទៅនេះហាក់ដូចជារឿងសាមញ្ញសោះតែហេតុអ្វីបានជាជប៉ុនចិននិងកូរ៉េមិនអាចធ្វើបានតែក៏ប៉ុន្តែបើសិនជាគេពិនិត្យមើលឲ្យស៊ីជម្រៅគេសង្កេតឃើញថាករណីអាល្លឺម៉ង់និងជប៉ុនអ្វីត្បិតតែមានចំណុចខ្លះដូចគ្នាក៏ប៉ុន្តែក៏មានភាពខុសគ្នាធំមួយចំនួនផងដែរនៅអាល្លឺម៉ង់ឥទ្ធិពលរបស់គណបក្សណាស៊ីត្រូវបានគេលុបបំបាត់ចោលទាំងស្រុងពីឆាកនយោបាយហើយស្ថាប័ននយោបាយរបស់អាល្លឺម៉ង់ក្រោយសម័យសង្គ្រាមមានជាប់ពាក់ព័ន្ធតិចតួចនឹងពិរដ្ឋភាពនៃសម័យសង្គ្រាមហើយដូច្នេះហើយបានជាមេដឹកនាំចំនួនក្រោយនៅអាល្លឺម៉ង់ដែលមិនជាប់ពាក់ព័ន្ធនឹងសង្គ្រាមមិនខ្លាចនឹងបរិហារីគុណទាំងមើលរបស់ហ៊ីតលែរកាលពីសម័យមុននៅជប៉ុនវិញឥទ្ធិពលនៃផ្នត់គំនិតយោធានិយមពីសម័យសង្គ្រាមមិនត្រូវបានគេបោះសម្អាតចោលដោយជាការលុបបំបាត់ឥទ្ធិពលណាស៊ីនៅអាល្លឺម៉ង់នោះទេហើយអ្នកនយោបាយជប៉ុនមួយចំនួនជាពិសេសក្រុមអ្នកអភិរក្សនិយមមានការជាប់ពាក់ព័ន្ធច្រើននៅរដ្ឋាភិបាលជប៉ុនសម័យសង្គ្រាមឧទាហរណ៍ដូចជាលោក Shinzo Abe ជាដើមមានជាតាជាអតីតរដ្ឋមន្ត្រីជប៉ុននៅមុននៅក្នុងអំឡុងសង្គ្រាមលោកលើកទី2ហើយត្រូវធ្លាប់បានតុលាការអន្តរជាតិក្រុងតូក្យូចាប់ឃុំខ្លួនឲ្យចោទប្រកាន់ពីបទឧក្រិដ្ឋកម្មសង្គ្រាមការជាប់ពាក់ព័ន្ធនេះហើយដែលធ្វើឲ្យមេដឹកនាំជប៉ុនជំនាន់ក្រោយនៅមានការប្រទីងប្រទង់គ្នាហើយមិនសូវហ៊ានបរិហាឧក្រិដ្ឋកម្មដែលប្រព្រឹត្តដោយមេដឹកនាំជប៉ុនជំនាន់មុននៅអាល្លឺម៉ង់គេនាំគ្នាគិតថាឧក្រិដ្ឋកម្មកាលពីសម័យសង្គ្រាមត្រូវបានប្រព្រឹត្តដោយមនុស្សមួយក្រុមតែប៉ុណ្ណោះគឺគណបក្សណាស៊ីរបស់ហ៊ីតលែរហើយវាមិនមែនជាទោសកំហុសរបស់ប្រជាជាតិអាល្លឺម៉ង់ទាំងមូលនោះទេដូច្នេះវាមិនមែនជារឿងដែលគួរឲ្យអាម៉ាស់របស់ជាតិនោះទេដែលអាល្លឺម៉ង់ទទួលស្គាល់ការពិតនិងបរិហារីគុណឧក្រិដ្ឋកម្មនេះនៅជប៉ុនវិញអ្វីដែលបានកើតឡើងកាលពីសម័យសង្គ្រាមត្រូវបានមេដឹកនាំនិងប្រជាជនជប៉ុនទូទៅនាំគ្នាចាត់ទុកថាជាភាពអាម៉ាស់របស់ប្រជាជាតិជប៉ុនទាំងមូលចំណុចខុសគ្នាដ៏សំខាន់មួយទៀតរវាងករណីអាល្លឺម៉ង់និងជប៉ុនគឺនៅត្រង់ប្រទេសជិតខាងអាល្លឺម៉ង់គឺទាំងប៉ូឡូញនិងទាំងបារាំងសុទ្ធតែប្រកាន់យករបបដឹកនាំតាមបែបប្រជាធិបតេយ្យហើយប្រជាជនមានសិទ្ធិសេរីភាពក្នុងការជជែកដេញដោលគ្នាមានសិទ្ធិទទួលបានព័ត៌មាននិងការអប់រំពីប្រវត្តិសាស្ត្រដែលមិនស្ថិតនៅក្រោមឥទ្ធិពលនៃអ្នកនយោបាយជាតិនិយមហើយដូច្នេះហើយបានជាប្រទេសអស់ទាំងនេះមិនសូវប្រកាន់នូវគំនិតចង់គំនុំចំពោះអាល្លឺម៉ង់ចិនវិញដែលជាគូសត្រូវរបស់ជប៉ុនគឺជាប្រទេសដែលប្រកាន់យកនៅរបបដឹកនាំតាមបែបកុម្មុយនីសផ្ដាច់ការហើយជាទូទៅគេសង្កេតឃើញថាការបញ្ឆេះគំនិតជាតិនិយមត្រូវបានបកកុម្មុយនីសចិនយកមកធ្វើជាឧបករណ៍ដើម្បីបម្រើនយោបាយក្នុងស្រុករបស់ខ្លួនជាសរុបមកវិញភាពរីករាយរបស់ជប៉ុនក្នុងការប្រឈមមុខនឹងការពិតនៃប្រវត្តិសាស្ត្របូករួមជាមួយនឹងការយកហេតុការណ៍ប្រវត្តិសាស្ត្រមកបញ្ឆេះចលនាជាតិនិយមដើម្បីបម្រើននយោបាយក្នុងស្រុកដោយបកកុម្មុយនីសចិនវាគឺជាកត្តាសំខាន់ដែលធ្វើឲ្យការផ្សះផ្សាគ្នាពិបាកនឹងធ្វើទៅបានដោយស៊ីជម្រៅរវាងអតីតប្រទេសគូសត្រូវសម័យសង្គ្រាមទាំងពីរនេះទេសនាសារព័ត៌មាននៅថ្ងៃនេះសារព័ត៌មានដែលចេញផ្សាយនៅក្នុងស្រុកខ្មែរចាប់អារម្មណ៍ទៅលើព្រឹត្តិការណ៍អ្វីខ្លះសូមអញ្ជើញលោកនាងស្ដាប់ការអធិប្បាយដោយញឹមសុផលដូចតទៅប្រធាន ADB កំណើនសេដ្ឋកិច្ចដែលឆាប់រហ័សបានរុញថ្នាក់របស់កម្ពុជាគឺជាចំណងជើងដែលកាសែតរស្មីកម្ពុជា
បង្ហាញនៅទំព័រមុខថ្ងៃនេះអមដោយប្រធានរឿងជាច្រើនស្អិចស្កះដទៃទៀតនៅក្នុងសន្និសីទសារព័ត៌មានកាលពីថ្ងៃ10មីនាប្រធានធនាគារអភិវឌ្ឍន៍អាស៊ី ADB លោក Takehiko Nakao បានថ្លែងប្រាប់កាសែតថាកម្ពុជាគឺជាប្រទេសមួយដែលមានការរីកចម្រើនឆាប់រហ័សបំផុត GDP កម្ពុជាកើនជាមធ្យម 6.5% ក្នុងមួយឆ្នាំនៅចន្លោះឆ្នាំ 2007 និង 2014 ហើយបានព្យាករណ៍កំណើន 7.3% ក្នុងឆ្នាំ 2015 ការកាត់បន្ថយភាពក្រីក្រពីស្ទើរតែ 50% នៃប្រជាជនសរុបក្នុងឆ្នាំ 2007 មកត្រឹម 19% ក្នុងឆ្នាំ 2012 ប្រជាជនជាច្រើនបានរំកិលចេញពីភាពក្រីក្រតែបន្តិចប៉ុណ្ណោះហើយនៅតែបន្តងាយរងគ្រោះជាមួយគ្នានេះរស្មីកម្ពុជាក៏បានផ្សាយផងដែរពីទស្សនវិជ្ជមានរបស់ប្រធានធនាគារអភិវឌ្ឍន៍អាស៊ីចំពោះប្រទេសកម្ពុជាខណៈដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ពីគោលដៅរបស់រដ្ឋាភិបាលក្នុងការជំរុញកំណើនសេដ្ឋកិច្ចឲ្យបាន 7% សម្រាប់រយៈពេលវែងនិងរយៈពេលខ្លីពិសេសកាត់បន្ថយភាពក្រីក្រឲ្យបាន 1% ក្នុងមួយឆ្នាំនិងអតិផរណាឲ្យបានក្រោម 5%ប្រធានរឿងនេះដែរក៏ត្រូវបានកាសែតកោះសន្តិភាពលើកយកមកចុះផ្សាយដោយដាក់ចំណងជើងស្រដៀងគ្នាថាធនាគារអភិវឌ្ឍន៍អាស៊ី ADB កំណើនសេដ្ឋកិច្ចកម្ពុជារឹងមាំតែប្រឈមវិបត្តិផ្នែកតម្រូវការលើសពីនេះកោះសន្តិភាពបានបង្ហាញពីចំណងជើងមួយទៀតនៅទំព័រមុខថាកន្ទុយបារី30តោនលួចនាំចូលពីប្រទេសវៀតណាមដោយបន្លំថាជាជីគីមីធម្មជាតិជាមួយនឹងរូបភាពការុងពណ៌សមានសភាពដាច់ដោចលេចកាកសំណល់ធ្លាយចេញមកក្រៅកោះសន្តិភាពរាយការណ៍ពីខេត្តសៀមរាបមកថាតើគួរឲ្យភ្ញាក់ផ្អើលដែរទេនៅកន្ទុយបារីប្រមាណជា30តោនច្រកបាវត្រូវបានគេដឹកជញ្ជូនដោយសុវត្ថិភាពពីព្រំដែនប្រទេសវៀតណាមមកស្តុកទុកនៅក្នុងខេត្តសៀមរាបនៅពេលដែលមានការសួរនាំការដឹកជញ្ជូនកន្ទុយបារីនោះត្រូវគេដាក់ថានាំជីគីមីសញ្ញាដើមថ្នាំជក់មកលក់ឲ្យកសិករខ្មែរដោយក្រុមហ៊ុន Panlum Trading ក៏ប៉ុន្តែនៅពេលសួរនាំរកអ្នកទទួលខុសត្រូវក្រុមហ៊ុនបានបិទទូរស័ព្ទក៏សន្តិភាពបន្តថាជាការសង្ស័យក្រុមហ៊ុនមួយនេះអាចស៊ីឈ្នួលដឹកកាកសំណល់ពីបរទេសមកចាក់ចោលនៅក្នុងប្រទេសកម្ពុជាកាសែតភ្នំពេញប៉ុស្តិ៍វិញនៅថ្ងៃពុធនេះមានប្រធានរឿងមួយចំនួនដែរគួរឲ្យចាប់អារម្មណ៍ហើយប្រធានបទដែលរំលេចទំព័រមុខធំជាងគេនោះគឺកាសែតឲ្យចំណងជើងថាសភាចំណាយជាង$11 លានក្នុងមួយឆ្នាំដោយគ្មានការត្រួតពិនិត្យត្រឹមត្រូវតាមរយៈចំណងជើងនេះកាសែតឲ្យដឹងថាក្រោយពីបានសួរនាំអំពីលទ្ធកម្មសាធារណៈអស់រយៈពេលជាង2ម៉ោងកាលពីម្សិលមិញទៅកាន់លោកលេងពេញឡុងអគ្គលេខាធិការរដ្ឋសភាលោកសុនឆៃអនុប្រធានគណៈកម្មការទី2រដ្ឋសភាមកពីគណៈបកប្រឆាំងឲ្យដឹងថាការបាត់លុយនៅក្នុងរដ្ឋសភាមានប្រភពធំចំនួន2ទី1ការចាយវាយពាក់ព័ន្ធទៅនឹងសេវាកម្មដែលមានទឹកប្រាក់ប្រហែលជា$11 ទៅ$12 លានក្នុងមួយឆ្នាំសេវាកម្មនេះប្រើប្រាស់ដូចជាភ្ញៀវមកទស្សនាប្រទេសយើងតាមរយៈរដ្ឋសភាឬក៏បេសកកម្មរបស់រដ្ឋសភាទៅក្រៅប្រទេសឃើញថាការចាយវាយខ្ជះខ្ជាយមែនទែនអត់មានការត្រួតពិនិត្យទេទី2គឺចំណាយទៅលើការសាងសង់និងទិញសម្ភារៈដែលថ្លៃខុសពីធម្មតាភ្នំពេញប៉ុស្តិ៍បន្តប្រសាសន៍លោកសុនឆៃថាបច្ចុប្បន្នបុគ្គលិកបម្រើការងារនៅឯមន្ទីររដ្ឋសភាមានចំនួន1351នាក់គឺលើស3ដងកាលពីចំនួនសម្ដេចក្រមព្រះដឹកនាំដែលមានបុគ្គលិកមិនដល់400នាក់ផងក្រុមគ្រួសារនិយមរបស់លោកមិត្តការ៉េនអគ្គលេខាធិការរងរដ្ឋសភារួមមានកូនបង្កើតកូនប្រសាកូនប្រុសកូនស្រីប្អូនថ្លៃនិងក្មួយជាដើមដែលបម្រើការងារនៅនាយកដ្ឋានសំខាន់ៗរបស់រដ្ឋសភាក៏ត្រូវបានលើកឡើងផងដែរតាមរយៈភ្នំពេញប៉ុស្តិ៍លោកសុនឆៃបញ្ជាក់ថាលោកបានប្រាប់ថាអំពើលួចថវិកាជាតិនិងការតែងតាំងបុគ្គលិកដែលជាក្រុមគ្រួសារឬដោយសំណូកនៅក្នុងទួលនីតិជាអំពើឧក្រិដ្ឋដែលមានចែងនៅក្នុងក្រមព្រហ្មទណ្ឌសម្រាប់កាសែតកម្ពុជាថ្មីវិញសន្ទរកថារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីម្សិលមិញត្រូវកាសែតលើកយកមកចុះផ្សាយនៅទំព័រមុខដោយកម្ពុជាថ្មីដាក់ចំណងជើងថាមន្ត្រីទាំងអស់គឺជាខ្ញុំបម្រើដ៏ស្មោះត្រង់របស់ប្រជាពលរដ្ឋ
តាមរយៈសង្ឃថានេះកាសែតបានលើកឡើងពីការផ្ដល់ឱវាទរបស់លោកនាយករដ្ឋមន្ត្រីរំលឹកដល់មន្ត្រីរដ្ឋាភិបាលទាំងអស់ឲ្យខិតខំធ្វើការងារបម្រើប្រជាជនហើយដាក់ខ្លួនជាអ្នកបម្រើដ៏ល្អរបស់ប្រជាជនក្រៅពីនេះកាសែតខ្មែរបានបង្ហាញរូបភាពនិងនាំគ្នានិយាយពីជនសង្ស័យមួយរូបឈ្មោះជឹងស៊ីណាតដែលបានបាញ់កំភ្លើងគំរាមប៉ូលីសអស់33គ្រាប់ហើយត្រូវសមត្ថកិច្ចចាប់ដាក់ខ្នោះបង្ហាញសាធារណជនកាលពីម្សិលមិញដែរបទយូកាពីថ្ងៃទី7ដល់ថ្ងៃទី9មីនានេះលោកព្រាបកុលនាយកប្រតិបត្តិអង្គការដំណាភិបកម្ពុជាបានដឹកនាំប្រជាពលរដ្ឋដែលមានព្រះសង្ឃអាជីវករសិស្សនិស្សិតសរុបគ្នា40នាក់ចុះសិក្សាស្វែងយល់ពីសក្តានុពលធម្មជាតិនៅក្នុងតំបន់អរ៉ែងស្ថិតនៅក្នុងស្រុកថ្មបាំងខេត្តកោះកុងដែលល្បីថារដ្ឋាភិបាលមានគម្រោងសាងសង់ទំនប់វារីអគ្គិសនីតែមានផលប៉ះពាល់ច្រើនដល់ធនធានធម្មជាតិនិងជីវភាពរស់នៅប្រជាពលរដ្ឋនៅទីនោះលោកព្រាបកុលនិងពលរដ្ឋរស់នៅក្នុងតំបន់អរ៉ែងបានសន្ទនាជាមួយនឹងអឹមណាវិននៅលើកំពូលភ្នំរិញកង្កែបជុំវិញបញ្ហាអរ៉ែងភ្នំរិញកង្កែបជាផ្នែកមួយដែលជាសក្តានុពលនៅក្នុងតំបន់អរ៉ែងដែលមានព្រៃឈើសត្វព្រៃសូមស្ដាប់ការសន្ទនានៅលើកំពូលភ្នំនោះដូចខាងក្រោមជំរាបសួរលោកព្រាបកុលបាទជំរាបសួរលោកអឹមណាវិនបាទពីម៉ោង7កន្លះព្រឹករហូតមកដល់ម៉ោង11:30នាទីក្រុមលោកបានធ្វើដំណើរទស្សនកិច្ចនៅក្នុងភ្នំមួយដែលហៅថាភ្នំរិញកង្កែបរយៈពេល3-4ម៉ោងនឹងលោកឃើញឯខ្លះពេលធ្វើដំណើរនៅក្នុងការធ្វើដំណើរព្រឹកនេះយើងឆ្លងកាត់ចាប់ពីជើងភ្នំមកដល់កំពូលភ្នំនេះយើងឃើញមានទី1គឺរុក្ខជាតិនៅតាមផ្លូវលំតូចៗដែលយើងធ្វើដំណើរមកនេះយើងឃើញមានដើមឈើគ្រប់ប្រភេទមានប្រភេទតូចប្រភេទមធ្យមមានធំខ្លាំងហ្នឹងគឺឈរអោបប្រហែលជា6-7នាក់អីណាបាទបានជុំហើយដើមឈើទាំងអស់ហ្នឹងយើងគិតថាជាឈើដែលប្រណិតហើយជាឈើដែលមានតម្លៃជាសម្បត្តិធម្មជាតិព្រៃឈើដែលមាននៅក្នុងតំបន់អរ៉ែងនេះហើយព្រៃឈើនេះយើងមើលឃើញថាជាចំណែកនៃជួរភ្នំក្រវាញហើយក៏ជាចំណែកនៃព្រៃដែលប្រហែលជានៅសល់នៅក្នុងសម័យកាលនេះបើសិនជាយើងប្រៀបធៀបទៅនឹងតំបន់ដទៃទៀតព្រៃឈើមួយចំនួនដទៃទៀតហ្នឹងដូចជាខ្សត់ខ្សោយច្រើនហើយដំណើរទស្សនកិច្ចនៅថ្ងៃនេះជាផ្នែកមួយនៃដំណើរទស្សនកិច្ច3ថ្ងៃដែលលោកដឹកនាំយុវជនព្រះសង្ឃប្រជាពលរដ្ឋដែលជាអាជីវករយ៉ាងហោចណាស់មានគ្នា40នាក់ក្នុងរយៈពេល3ថ្ងៃនេះក្រៅទៅពីភ្នំរិញកង្កែបហ្នឹងលោកទៅកន្លែងណាទៀតយើងក្រុងទៅលេងស្ទឹងឆាយអរ៉ែងនៅថ្ងៃស្អែកហើយនឹងមានស្ទឹងមួយទៀតនៅចិត្តនេះនៅពេលដែលយើងចុះពីភ្នំទៅវិញយើងនឹងទៅលេងស្ទឹងហ្នឹងហើយយើងនឹងមានការរៀបចំឲ្យមានជួបជាមួយប្រជាពលរដ្ឋសហគមន៍ដើម្បីឲ្យយើងមានឱកាសបានស្ដាប់មតិពិភាក្សាជាមួយគាត់ដឹងអំពីសុខទុក្ខរបស់គាត់ដឹងអំពីបំណងប្រាថ្នារបស់គាត់ដែលជាអ្នករស់នៅក្នុងតំបន់អរ៉ែងនេះតកតងទៅនឹងគម្រោងអភិវឌ្ឍដែលយើងបានធ្លាប់ឮកាលពីមុនមកតកតងទៅនឹងវារីអគ្គិសនីហើយថ្ងៃស្អែកយើងនឹងបញ្ចប់ការទស្សនកិច្ចរបស់យើងដោយធ្វើការប្រជុំខ្លីមួយដើម្បីពិភាក្សាថាតើថ្ងៃអនាគតទៅយើងអាចធ្វើអ្វីបានខ្លះសម្រាប់ប្រជាពលរដ្ឋនៅក្នុងតំបន់អរ៉ែងសម្រាប់ធនធានធម្មជាតិនៅក្នុងទឹកដីតំបន់អរ៉ែងនេះបាទហើយបានមានដំណើរទស្សនកិច្ចនៅថ្ងៃនេះដំណើរទស្សនកិច្ចថ្ងៃនេះគឺយើងធ្វើឡើងក្រោយពេលដែលយើងបានឮព័ត៌មានផ្សាយច្រើនរំជើបរំជួលតកតងទៅនឹងតំបន់អរ៉ែងហើយតកតងទៅនឹងសកម្មជនដែលជាជនជាតិបរទេសដែលគាត់ជាអ្នកដែលធ្វើការងារការពារបរិស្ថាននៅក្នុងតំបន់អរ៉ែងនេះហើយយើងមកទីនេះយើងចង់ឃើញទស្សនវិជ្ជាពិតយើងចង់ឃើញផ្ទាល់ភ្នែកយើងចង់ស្ដាប់ប្រជាពលរដ្ឋដោយផ្ទាល់ទៅជាដើម្បីឲ្យបានដឹងច្បាស់លើកមុនយើងឮតែតាមសារព័ត៌មានថ្ងៃនេះយើងបានមកឃើញផ្ទាល់ហើយយើងបានជជែកសាកសួរប្រជាពលរដ្ឋខ្លះហើយស្អែកយើងនឹងមានឱកាសសួរប្រជាពលរដ្ឋម្ដងទៀតមុននឹងយើងត្រឡប់ទៅវិញបាទអរគុណលោកព្រាបកុលឥឡូវយើងត្រឡប់ទៅស្ដាប់ប្រសាសន៍របស់ប្រជាពលរដ្ឋម្នាក់ដែលនៅក្នុងតំបន់អរ៉ែងនឹងផ្ទាល់លោកពូប៉ាន់វឿនលោកពូបានស្ដាប់ហើយប្រសាសន៍លោកព្រាបកុលថាលោក
នាំប្រជាពលរដ្ឋយុវជនសិស្សនិស្សិតមកសិក្សាស្វែងយល់ពីតំបន់អរ៉ៃហ្នឹងដើម្បីជួយប្រជាពលរដ្ឋនៅតំបន់ហ្នឹងបើសិនជាមានសក្តានុពលធម្មជាតិហើយកុំឲ្យមានការសាងសង់ទំនប់វារីអគ្គិសនីអីចឹងមែនសម្រាប់លោកពូផ្ទាល់លោកពូជាប្រជាពលរដ្ឋនៅហ្នឹងពូយល់យ៉ាងម៉េចដែរចំពោះសកម្មភាពប្រជាពលរដ្ឋមកពីពេញមកជួយការពារតំបន់អរ៉ៃបែបហ្នឹងបាទពួកខ្ញុំគឺថាជួយមានការទេអដែលបានមកជួយត្រាំទ្រកុំឲ្យមានវិរីអគ្គិសនីនៅទាំងអរ៉ៃបើសិនជាមានទំនប់វារីអគ្គិសនីហ្នឹងយ៉ាងម៉េចប្រជាជនអរ៉ៃហ្នឹងបើមានទំនប់វារីអគ្គិសនីទាំងអរ៉ៃគឺថាយើងចាប់ហើយមុខរបររកទីអីក៏អស់ដែរមិនដឹងរកអីវិញនៅលើភ្នំលើអីនឹងបានអីទីទេមិនបានត្រូវទៅនៅលើភ្នំចាំមកគេគូលំឡងគេឲ្យទៅនៅនោះហើយគេត្រូវជំនះចេញចឹងត្រូវជំនះចេញនោះមកប្រមាណគ្រួសារអីដែរដែលត្រូវជំនះចេញពីតំបន់អរ៉ៃហ្នឹងដើម្បីសាងសង់ពីឃុំបន្លាយនិងឃុំចំណាប់ហ្នឹងចាំមុខទំនប់ហ្មងប៉ុន្តែប្រជាពលរដ្ឋជាទូទៅឬក៏មានតែលោកពូទេដែលមិនចង់ឲ្យមានការសាងសង់ហ្នឹងរឿងប្រជាជនឲ្យតែឃើញបងប្អូនយើងមកទេអណាសប្បាយចិត្តណាស់ដើម្បីមកជួយរាំងស្កាត់នៅវិរីអគ្គិសនីទាំងរ៉ៃនេះនៅពេលដែលលោកដឹកនាំក្រុមប្រជាពលរដ្ឋនិស្សិតអញ្ជើញមកទីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសឲ្យថាអរ៉ែងពីឆ្នាំ2013ដល់ឆ្នាំ2018គ្មានទេការសាងសង់ទំនប់វារីអគ្គិសនីលោកយល់យ៉ាងម៉េចបាទនេះជាការសន្យារបស់នាយករដ្ឋមន្ត្រីដែលលោកធានាថាពីឥឡូវទៅ2018នឹងមិនមានការសាងសង់ទំនប់វារីអគ្គិសនីទេភាសានេះយើងនៅបើកវងខ្យល់ថាចុះបន្ទាប់ពី2018នឹងមានផែនការយ៉ាងម៉េចជាចម្ងល់សម្រាប់ប្រជាពលរដ្ឋខ្មែរហើយយើងក៏មិនទាន់អាចទស្សន៍ទាយបានដូច្នេះអ្វីដែលយើងចង់ដឹងអ្វីដែលយើងចង់ធ្វើគឺយើងចង់ធ្វើការខ្លំមើលតំបន់អរ៉ៃជាបន្តទៀតពីពេលនេះរហូតតទៅមុខទៀតយើងនឹងរៀបចំឲ្យមានការចុះមកតំបន់អរ៉ៃនេះរៀងរាល់3ខែម្ដងរវាងក្រមប្រជាពលរដ្ឋគ្រប់សមាជិកភាពនិងរួមមានអ្នកសារព័ត៌មានដែរហើយយើងនឹងសិក្សាមើលថាតើអាចនឹងមានសកម្មភាពជាគម្រោងទាក់ទងទៅនឹងអភិបាលកិច្ចធនធានធម្មជាតិធនធានព្រៃឈើហើយសហគមន៍អាចចូលរួមអីយ៉ាងម៉េចខ្លះហើយថ្ងៃក្រោយទៀតប្រហែលជាយើងអាចនឹងឈានទៅដល់ការពិភាក្សាបង្កើតឲ្យមានការចូលរួមពីមហាជនទូទៅដើម្បីបង្កើតឲ្យមានមូលនិធិទាក់ទងនឹងការពារធនធានធម្មជាតិឬយើងអាចហៅថាមូលនិធិអ្នកស្រឡាញ់ព្រៃឈើឬក៏ស្រឡាញ់ធនធានធម្មជាតិសម្រាប់ជួយដល់ប្រជាពលរដ្ឋគាត់មានលទ្ធភាពចូលរួមធានាថាការងារគ្រប់គ្រងធនធានធម្មជាតិហ្នឹងប្រព្រឹត្តទៅប្រកបដោយតម្លាភាពមានសុចរិតភាពហើយនឹងមានអភិបាលកិច្ចត្រឹមត្រូវនៅក្នុងតំបន់ព្រៃឈើខ្ញុំជឿថាបើសិនជាយើងធ្វើការអភិវឌ្ឍហើយការអភិវឌ្ឍនេះវាបានប្រយោជន៍ធំសម្រាប់ប្រទេសកម្ពុជាហើយអ្នកដែលនៅក្នុងតំបន់ដែលទទួលរងផលប៉ះពាល់នៃការអភិវឌ្ឍនេះទទួលបានសំណងធ្វើឲ្យជីវភាពគាត់ល្អប្រសើរជាងមុនព្រៃឈើធនធានធម្មជាតិមានការប៉ះពាល់តិចតួចហើយយើងមានវិធានការទប់ស្កាត់កុំឲ្យវាខូចខាតដល់ធនធានធម្មជាតិច្រើនការអភិវឌ្ឍបែបនេះគឺសមស្របប៉ុន្តែកន្លងមកគឺយើងមិនបានទទួលសេណារីយ៉ូបែបហ្នឹងយើងច្រើនតែឃើញថាវាទទួលផលអវិជ្ជមានជាសំណួរចុងក្រោយខ្ញុំចង់ឲ្យលោកបង្ហាញពីទេសភាពនៅលើភ្នំនេះជាផ្នែកមួយនៃតំបន់អរ៉ៃដោយសារតែពេលនេះយើងកំពុងតែនិយាយហើយយើងកំពុងតែអង្គុយនៅលើភ្នំកង្កែបនេះលោកបានមើលឃើញទស្សនវិជ្ជាយ៉ាងម៉េចពីធនធានអរ៉ៃលោកបានស្ដាប់ឮយ៉ាងម៉េចនៅព្រៃព្រឹក្សានៅកន្លែងនេះនៅលើកំពូលភ្នំអរ៉ៃនេះយើងក៏លេចទៅយើងឃើញមានភ្នំនៅជុំវិញដែលជាជួរភ្នំក្រវាញហើយបើខ្ញុំមិនច្រឡំទេនៅខាងមុខយើងនេះគឺជាភ្នំដែលជាភ្នំព័ទ្ធជុំវិញតំបន់អរ៉ៃហើយអាចជាទំនប់នៃវិរីអគ្គិសនីប្រសិនបើមានការអភិវឌ្ឍគឺយកភ្នំធ្វើជាទំនប់តែម្ដងប្រជាពលរដ្ឋនៅខាងក្រោមនេះដែលយើងមើលឃើញនេះអាចនឹងទទួលផលប៉ះពាល់នៃទឹកដែលហូរមកតាមតំបន់វិរីអគ្គិសនីនេះហើយបើយើងនិយាយអំពីទស្សនវិជ្ជាទេសភាពយើងឃើញថាល្អប្រណិតជុំវិញដោយធម្មជាតិព្រៃឈើមានសម្លេងសត្វមានសម្លេងសត្វបក្សាបក្សីមានសម្លេងសត្វរៃមានសម្លេងសត្វតូចយំហើយខ្យល់អាកាសទីនេះល្អបរិសុទ្ធហើយយើងអាចមើលឃើញថាមានលក្ខណៈមួយគឺសក្តានុពលសម្រាប់រៀបចំឲ្យទៅជាតំបន់ទេសចរធម្មជាតិបានប្រសិនបើរដ្ឋាភិបាលចូលរួមគិតគូរជាមួយនឹងប្រជាពលរដ្ឋហើយចង់ប្រែក្លាយឲ្យវាទៅជាតំបន់ទេសចរធនធានធម្មជាតិខ្ញុំសូមអរគុណលោកព្រាបកោនិងលោកពូប៉ាន់វឿនដែលផ្ដល់បទសម្ភាសន៍ជាមួយវិទ្យុបារាំងអន្តរជាតិនៅពេលនេះនៅលើកំពូលភ្នំមរិចកង្កែបឬក៏មរិញកង្កែបនេះបាទសូមអរគុណលោកនវិន